នេះដល់យើងសម្ដែងប្រាប់ពីហេតុពីបលច្បាស់លាស់ទៅប្រពៃនេះណាដែលវាអត់ប្រយោជន៍អីទេគាត់អាចឆ្លើយតបមកយើងវិញគាត់ថាចុះបើយើងមិនថែរក្សាមិនបំបត្តិវប្បធម៌ប្រពៃនេះដូនតាអស់ហើយគាត់ឆ្លើយអញ្ចឹងមកយើងឲ្យទោសយើងវិញគាត់ខំថែរក្សាតនាមរបស់វប្បធម៌ណាឯងតែព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាប្រពៃនេះវប្បធម៌ណាដែលមានប្រយោជន៍អានឹងរក្សាទៅអាណាដែលវាអត់ប្រយោជន៍រក្សាវាមិនបានផលអីទេឲ្យលះបង់ចោលនេះជាអវតុមានពេញបដៅរបស់ព្រះសម្មាសម្ពុទ្ធនេះបើគេបន្ទោសយើងថាយើងលះបង់ទំនៀមទម្លាប់ប្រពៃនេះដូនតាចោលសូថាអ្នកដែលនាំឲ្យយើងលះបង់ទំនៀមទម្លាប់ប្រពៃនេះដែលអត់ហេតុផលអត់ប្រយោជន៍ចោលមានត្រឹមតែយើងទេឬមានអ្នកណាមុនយើងទៀតដល់យើងសិក្សាមើលនៅក្នុងគម្ពីរព្រះត្រៃបិដកឃើញថាព្រះសម្មាសម្ពុទ្ធហើយអ្នកបដិសេធប្រពៃនេះទំនៀមទម្លាប់ពូជពងលោកដែលអត់ប្រយោជន៍ហ្នឹងប្រពន្ធហ្នឹងក៏វែងចោលមុនបានលោកទូលមានយើងហ្នឹងថាហៃណូគៀមម៉ូនបោធិជនិកោអនរយោជាធឿថោទៀតជាធឿរបស់អ្នកបោធិជនអ្នកនិគមទេអាហ្នឹងវាអត់ប្រយោជន៍អីទេនាំឲ្យតែកើតទុក្ខឲ្យលំបាករោគប្រយោជន៍អត់ណាប្រពន្ធលោកប្រាំប៉ុនលោកច្រានចោលមុនច្រានចោលមុនយើងពេលបន្ទាប់មកទៀតតែណាទៀតនៅលើទឹកដីកម្ពុជាយើងពុបបការីជនរបស់យើងដូនតាក៏ច្រានចោលមុនសាសនាព្រះក៏ចោលអស់អាហ្នឹងកំហុសយើងបើខុសខុសក្រោយទេសាបានទេញោមណាខុសក្រោយដូនតាយើងទេហើយដូនតារបស់យើងខុសក្រោយប្រពន្ធទេប្រពន្ធខុសមុនអាហ្នឹងបើយើងរកហេតុផលណាណាខុសមុនណាបើសម្មាសម្ពុទ្ធកាងារណាដែលមានប្រយោជន៍សមធ្វើកាងារដែលអត់ប្រយោជន៍កុំធ្វើវានាំតែឲ្យនឿយព្រួយឲ្យលំបាកតែរកប្រយោជន៍ឲ្យអត់មានហ្នឹងអត់មានអីអាហ្នឹងច្បាស់អញ្ចឹងសមអញ្ញោមញាតជ្រាបអញ្ចឹងព្រះចិន្នស្រីដ៏បរិសុទ្ធដែលផ្ដល់នៅសេចក្តីបរិសុទ្ធដល់ជនមិនបរិសុទ្ធទាំងឡាយផងចំពោះព្រះធម៌ផងចំពោះព្រះសង្ឃផងដោយសិរសាគឺត្បូងអស់កាលមិនដាច់សូមចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងឡាយគ្រប់រូបមានឧបាសកឧបាសិកាទាយកទាយិកាពុទ្ធមេមគ្គជនទាំងឡាយដែលមានឧបាសិកាវន្ថាវីព្រមទាំងបុត្រនិងចៅលោកស្រីប៊ុនធារីនិងលោកផានសុភ័ក្រព្រមទាំងបុត្រលោកប៊ុនធារានិងលោកស្រីរាជសាវរានព្រមទាំងបុត្រនាមឈ្មោះអស់លោកអ្នកសប្បុរសជនទាំងឡាយដែលអាត្មាភាពបានពិពណ៌នារៀបរាប់ជម្រាបជូនដល់ញោមញាតិពុទ្ធបរិស័ទទ
ាំងឡាយគ្រប់រូបក្នុងឱកាសនេះគឺលោកជាអ្នកម្ចាស់កម្មវិធីបុណ្យថ្ងៃនេះកម្មវិធីបុណ្យនេះគឺជាបុណ្យគម្រប់ខួប100ថ្ងៃដើម្បីឧទ្ទិសកុសលជូនលោកវណ្ណជាដែលបានទទួលមរណកាលទៅកាន់លោកខាងមុខហើយអស់រយៈកាលគម្រប់100ថ្ងៃនឹងថ្ងៃនេះក៏លោកនេះដែលត្រូវជាញាតិសន្តានព្រៀងលៀនទាំងអស់ដែលមានជីវិតរស់នៅជាមនុស្សនេះក៏នឹករលឹកឃើញនៅគុណឧបការៈរបស់លោកវណ្ណជាការដែលលោកមានជីវិតរស់នៅឡើយលោកបានប្ររព្ធធ្វើកិច្ចការងារដ៏ល្អដ៏មានប្រយោជន៍មកលើកូនចៅប្រុសស្រីគ្រប់រូបទាំងអស់និងញោមញាតិទាំងឡាយជាសន្តានព្រៀងលៀននៅក្នុងភូមិផងរបងជាមួយនោះវិលិយដែលលោកលះលោកទៅកាន់លោកខាងមុខហើយក៏សាច់ញាតិសន្តានព្រៀងលៀនទាំងឡាយនៅតែនឹករលឹកឃើញនៅការងារដ៏ល្អរបស់លោកកាលដែលលោកមានអាយុរស់នៅនោះម្ល៉េះហើយកូនចៅសាច់ញាតិទាំងអស់ក៏ធ្វើកិច្ចការប្រារព្ធទៅតាមលំអាននៃពុទ្ធសាសនាក៏បានធ្វើជាបុណ្យខួប100ថ្ងៃនេះតែតាមពិតទៅពុទ្ធសាសនាលោកសម្ដែងថាជាបុណ្យតិខេណានុបទានបុណ្យតិខេណានុបទាននឹងជាភាសាបាលីឬម្យ៉ាងទៀតគេថាបុណ្យសង្ឃេតាតិខេណានុបទានគឺបុណ្យដែលសាច់ញាតិសន្តានព្រៀងលៀនដែលរស់នៅនឹងបានថ្វាយភ័ន្តប្រគេនទៀនចំពោះព្រះសង្ឃនឹងឈ្មោះថាបុណ្យសង្ឃេតាតិខេណានុបទានដោយពោលដោយខ្លីថាជាបុណ្យតិខេណានុបទានភាសានឹងជាភាសាបាលីទាំងអស់ញោមញាតពុទ្ធបរិស័ទអ្នកដែលកាន់ពុទ្ធសាសនានោះមិនយល់សេចក្តីនៃបុណ្យតិខេណានុបទានឬសង្ឃេតាតិខេណានុបទាននឹងទេក៏ក្នុងឱកាសថ្ងៃនេះក៏សូមបញ្ជាក់ជំរាបញោមញាតពុទ្ធបរិស័ទគ្រប់រូបអស់តាមរយៈធម៌ទេសនានឹងដើម្បីឲ្យញោមញាតពុទ្ធបរិស័ទបានយល់អំពីកម្មវិធីបុណ្យដែលយើងត្រូវធ្វើនោះញោមញាតទាំងឡាយរាល់គ្នាចូលចាំឲ្យដឹងច្បាស់ឲ្យទៅលើពាក្យថាតិខេណានុបទានឬសង្ឃេតាតិខេណានុបទានថាបុណ្យនេះកូនចៅសាច់ញាតិសន្តានព្រៀងលៀនទាំងឡាយដែលជាមនុស្សគេដឹងគុណចំពោះឧបការីពុបការីជនរបស់ពន្ធគេដែលលះលោកនឹងគេធ្វើបន់នឹងអទិសឬផ្សាយបញ្ជូនដល់លោកដែលលះលោកនេះទៅកាន់លោកខាងមុខហើយនោះនេះឈ្មោះថាបន់តិកណានុបទានហ្នឹង
មនុស្សរស់គេធ្វើទៀនហើយគេអត់ទឹះផ្សាយជូនទៅលោកអ្នកដែលលះលោកនេះទៅកាន់លោកខាងមុខហើយនឹងសោកអញ្ញុំញាតជ្រាបចឹងប៉ុន្តែឡើយនេះក្នុងកម្មវិធីបុណ្យនេះលោកបានសរសេរថាបុណ្យខួប100ថ្ងៃក៏ដើម្បីនឹងឧទ្ទិសកុសលជូនចំពោះដល់លោកវណ្ណជាដែលលះលោកទៅហើយនេះក្នុងកម្មវិធីបុណ្យ100ថ្ងៃនេះទៀតក៏មានបញ្ហាដែរសម្រាប់ញោមញាតពុទ្ធបរិស័ទគ្រប់រូបទាំងអស់ហ្នឹងនេះមិនមានតែបុណ្យ100ថ្ងៃតែមានបុណ្យ7ថ្ងៃក្នុងមុន100ថ្ងៃហ្នឹងញោមញាតពុទ្ធបរិស័ទសប្តាហ៍នេះជ្រះថ្លាណាស់អើតែមានបុព្វការីជន់លះលោកទៅកាន់លោកខាងមុខហើយគ្រប់7ថ្ងៃនឹងធ្វើបុណ្យខួប7ថ្ងៃនឹងម្ដងរំលងទៅទៅ3ខែនឹងគ្រប់100ថ្ងៃធ្វើម្ដងទៀតដូចជាបុណ្យខួប100ថ្ងៃថ្ងៃនេះជាដើមញោមញាតពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាបានប្រារព្ធកម្មវិធីបុណ្យនេះពោសັບគ្រប់ទីកន្លែងទាំងអស់ហ្នឹងតែញោមញាតពុទ្ធបរិស័ទអត់បានយល់ដឹងថាកម្មវិធីបុណ្យនេះជាប្រពៃណីទំនៀមទម្លាប់ពីកន្លែងណាមកទេធ្វើចេះធ្វើទៅជ្រះថ្លាចេះតែជ្រះថ្លាទៅធ្វើទៅនោះការដែលធ្វើអ្វីដោយមិនដឹងមិនយល់ពីកម្មវិធីដែលខ្លួនធ្វើនេះសម្រាប់ធរវិន័យនៅក្នុងពុទ្ធសាសនានឹងព្រះសម្មាសម្ពុទ្ធជាបរមគ្រូមិនអោយតម្លៃទេព្រោះយើងធ្វើដោយការដែលមិនដឹងចេះតែធ្វើទៅការពាក្យថាមិនដឹងនេះបើពោលតាមមហាសព្ទឲ្យចំតែម្ដងគេថាធ្វើដោយល្ងង់មិនដឹងគឺល្ងង់ចេះតែធ្វើតាមគ្នាតគ្នាទៅនឹងសម្រាប់ធ្វើវិន័យពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធជាបរមគ្រូមិនអោយតម្លៃទេនឹងថ្ងៃនេះសូមបញ្ជាក់ដល់ញោមញាតពុទ្ធបរិស័ទទាំងឡាយគ្រប់រូបប្រុសក្នុងធ្វើវិន័យពុទ្ធសាសនាព្រះអង្គបានសម្ដែងថាពុទ្ធបរិស័ទទាំងបព្វជិតទាំងគ្រហស្ថអ្នកបួសឬគ្រហស្ថអ្នកដែលនៅជាអ្នកគ្រប់គ្រងផ្ទះនោះធ្វើកម្មវិធីអ្វីមួយត្រូវសិក្សាបរិយត្តិធម៌ឲ្យចេះសិនឲ្យយល់សិនបរិយត្តិធម៌ហ្នឹងវោហាសម្មបច្ចុប្បន្នសប្តាហ៍គេថាទ្រឹស្ដីត្រូវរៀនទ្រឹស្ដីឲ្យចេះសិនដល់រៀនបរិយត្តិនិងទ្រឹស្ដីចេះហើយបានយើងយកមកបដិបត្តិឬអនុវត្តនឹងជាពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធសម្ដែងបញ្ជាក់យ៉ាងសួរតែអញ្ចឹងបើធ្វើចេះតែធ្វើទៅអត់យល់នេះអត់យល់សក្តីកិច្ចការដែលខ្លួនធ្វើនឹងតើយ៉ាងណាបើសម្រាប់ជាបព្វជិតជាភិក្ខុក្នុងពុទ្ធសាសនានេះធ្វើអ្វីដោយមិនចេះបរិយ័តឬទ្រឹស្ដីតែធ្វើទៅត្រូវអាបត្តិទុគាត់អត់រួចខ្លួននេះមិនងាយបញ្ជាឲ្យច្បាស់អញ្ចឹងពុទ្ធសាសនាមិនជាសាសនាដែលងាយស្រួលទេធ្វើអីឲ្យច្បាស់លើ
តែសម្រាប់ញោមញាតពុទ្ធបរិស័ទធ្វើអ្វីដែលមិនចេះដែលមិនដឹងមិនយល់ឧទាហរណ៍ដូចជាបន100ថ្ងៃបន7ថ្ងៃនេះធ្វើទៅអត់មានទោសគ្មានអាបត្តិអីដូចអ្នកបួសទេតែព្រះអង្គសម្ដែងថាធ្វើវាអត់បានផលបានប្រយោជន៍អីព្រោះយើងអត់ដឹងមូលហេតុហេតុនឹងមកពីណាធ្វើដើម្បីអ្វីដូចជាបន្តិកណានុពទាននឹងជាដើមយើងគឺតែគេថាតិកណានុពទានតិកណានុពទានតែមិនដឹងថាបន្តនឹងគេធ្វើដើម្បីអីអាហ្នឹងក៏ជាបញ្ហាមួយដែរបានថ្ងៃណាអាត្មានឹងដោះស្រាយពីរឿងបញ្ហាតិកណានុពទានឲ្យញោមដឹងញោមញាតពុទ្ធបរិស័ទឲ្យយល់ថាបន្តគេតិកណានុពទានគឺជាទានមួយដែលគេធ្វើឡើងគេផ្សាយគេបញ្ជូនគេអត់ទឹះដល់អ្នកដែលលះលោកតោះឲ្យនេះអានេះត្រូវដឹងយ៉ាងប្រកបទៅជាបន100ថ្ងៃបន7ថ្ងៃនេះជាប្រពៃណីរបស់ចិនបាននេះជាចិននេះគេធ្វើណាប្រពៃណីចិននៅស្រុកចិនគេធ្វើមិនមែនជាពុទ្ធសាសនាមិនជាពាក្យទូលមានព្រិនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងប្រពៃណីរបស់ចិនដែលគេធ្វើតាមទំនៀមទម្លាប់ដូនតាប្រពៃណីរបស់ចិនព្រោះចិនបបការីជនមេដាបេដាគេលះលោកទៅហើយ7ថ្ងៃគេធ្វើម្ដង49ថ្ងៃគេធ្វើម្ដងទៀត100ថ្ងៃគេធ្វើម្ដងទៀត3ដងណាគម្រប់3ដងរួចហើយតទៅមុខទៀតក្នុងមួយឆ្នាំគេធ្វើតែម្ដងទេតែពេលឆ្នាំគេទៅសែនឆេញមេញភ្នោណាម្ដងប៉ុណ្ណឹងទេហើយបន7ថ្ងៃ45ថ្ងៃនិង100ថ្ងៃនេះបែបចិនមិនមានជាតិកណានុពទានមិនបានថ្វាយទានចំពោះសង្ឃទេគឺគេទៅសែនណាមកគាត់គេទៅសែនណូននោះសំយោគញាតិជ្រាបអញ្ចឹងរឿងនេះបើសម្ដែងទៅវាវែងឆ្ងាយណាណាបងដល់បែបញ្ញោញោមញាតិញោមញាតិថាចាប់បើប្រពៃនេះរបស់ចិនណ៎មិនបានជាខ្មែរយើងធ្វើយើងតែយ៉ាងតែប្រពៃណីរបស់ចិនមិនបានខ្មែរបានធ្វើថាប្រពៃណីនេះវាដ ਾਇ រយតាមចិនញោមញាតិជ្រាបហើយចិននៅស្រុកចិននឹងធ្វើដំណើរមកនៅស្រុកខ្មែរយើងនឹងតាមពេលមិនមែនតែខ្មែរទេនៅថៃនៅឡាវនៅវៀតណាមនៅអីទាំងអស់អាគេមកនៅប្រពៃណីគេយ៉ាងឯងចិននៅប្រទេសណាក៏ដោយអោយតែមានបុព្វការីជនអនិច្ចកម្មទៅតែគ្រប់7ថ្ងៃ45ថ្ងៃ100ថ្ងៃគេធ្វើម្ដងប៉ុណ្ណាពិធីសែនព្រេនទេតាមចិនអត់ដល់ខ្មែរយើងនេះចិនមកនៅស្រុកខ្មែរចិនមកនៅស្រុកខ្មែរមានតែខ្លួនមួយទេមកហ្នឹងអត់មានគ្រួសារអីទេតែមករកទទួលទានទៅប្រកបអាជីវកម្មយាមជីវិតស្រុកខ្មែរទៅដល់កើតពេលត្រូវរកគូសកលបើមកពីស្រុកចិនមកតែម្នាក់ឯងទេដល់ត្រូវការរកគូសកលណៃមានកំមចិនណានៅស្រុកខ្មែរនឹងអត់មានទេមិនមានតែកំមខ្មែរហ្នឹងឯងហ្នឹងនេះឆ្លងកាត់គ្នាទៅស្ដីតណ្ដឹងកំមខ្មែរហ្នឹងជាភរិយាក
ខ្មែរប្រពន្ធខ្មែរប្តីចិនណែប៉ាប៉ាហេតុដើមណែដល់មានកូនមានចៅមកគេហៅថាកូនចិនកាត់ចិនចៅមកចៅកាត់ចិនចៅទូតកាត់ចិននេះកាត់វាប្រឡាក់គ្នាខ្មែរក្នុងចិនណែខ្មែរមកកណាត់ចិនមកកណាត់នេះរឿងជាដល់កាលណាមានបុព្វការីនឹងអនិច្ចកម្មទៅធ្វើចិនសែនធ្វើតាមខ្មែរប្រពន្ធខ្មែរនឹងធ្វើតេកណានុពទាននេះដែរប្រព្រឹត្តទៅតាំងពីយ៉ាងចិនគេសែនដល់ប្រពៃនេះខ្មែរធ្វើតេកណានុពទានគឺនិមន្តព្រះសង្ឃមកប្រគេនទានចំពោះព្រះសង្ឃប្រពន្ធទៅតាំងពីចិនក៏ធ្វើខ្មែរក៏ធ្វើតាំងពីហ្នឹងឯងបើដល់យូរទៅដល់មកចៅទួតអាចៅទួតចិនយកអីចិនទៅវាបាត់ប្រពៃណីចិនហ្នឹងវានៅត្រឹមតែធ្វើតេកណានុពទាន7ថ្ងៃនិមន្តព្រះសង្ឃមកធ្វើតេកណានុពទាន100ថ្ងៃមកនិមន្តព្រះសង្ឃមកធ្វើតេកណានុពទានតាមបែបពុទ្ធសាសនាអាហ្នឹងប្រពៃណីចិនពេលប្រពៃណី49ថ្ងៃបាត់ហើយនៅតែចិនសតទេបើខ្មែរកាត់ចិនបាត់ហើយ49ថ្ងៃនៅតែ7ថ្ងៃនឹង100ថ្ងៃទេនឹងសំអញ្ញោញាតពុទ្ធបរិស័ទទាំងឡាយជ្រាបក្នុងកម្មវិធីបុណ្យនិទេសនាដោះស្រាយបញ្ហា2បញ្យលអញ្ញោញាតបញ្ហាទី1គឺពាក្យថាតេកេណានុពទានបញ្ហាទី2គឺបន100ថ្ងៃឬ7ថ្ងៃហ្នឹងពញយល់ឲ្យច្បាស់លើឲ្យដឹងព្រោះឲ្យវាសមរម្យទៅជាពុទ្ធបរិស័ទនៅក្នុងពុទ្ធសាសនាអ្នកដែលគោរពបដិបត្តិពុទ្ធសាសនាធ្វើអីត្រូវឲ្យដឹងហើយម្យ៉ាងទៀតសំបញ្ជាក់ថាពុទ្ធសាសនានឹងអត់មានតេកតងឲ្យនឹងខ្មោចទេដល់នេះឆ្ងល់មួយទៀតថាចៅបានមានតេកតងអញខ្មោចចៅលោកនេះម្ចាស់កម្មវិធីដែលលោកធ្វើបុណ្យនេះដើម្បីឲ្យទិសជូនទៅខ្មោចអ្នកស្លាប់ណាមិនបានថាអត់តេកតងអីនឹងខ្មោចហើយញោមស្ដាប់ឲ្យច្បាស់ប្រុសខ្មែរយើងអ្នកកាន់ពុទ្ធសាសនានេះចំ 90% ដែលមានជំនឿថាពុទ្ធសាសនានឹងមានប្រយោជន៍នឹងខ្មោចដោយសារឃើញវិលានណាដែលមានមនុស្សស្លាប់គេតែងទៅនិមន្តព្រះសង្ឃយកមកសូត្រធ្វើបាំងស្កូលអីជាដើមហ្នឹងដល់ឃើញអញ្ចឹងក៏សំគាល់ថាព្រះសង្ឃមកសូត្រធ្វើដើម្បីឲ្យខ្មោចស្ដាប់ទាំងណាងឯដែលខុសកាន់តែឆ្ងាយទៅទៀតណាកាន់តែមិនត្រូវសោះហើយណាជំរាបឲ្យច្បាស់លើថាពុទ្ធសាសនាមិនតាក់ទងអីនឹងខ្មោចទេអត់មានតាក់ទងអីសោះហើយយើងនិយាយថាចាប់បើមិនតាក់ទងនឹងខ្មោចចុះគេធ្វើបុណ្យថ្ងៃនេះនេះដើម្បីគេមិនឧទ្ទិសជូនទៅខ្មោចអ្នកស្លាប់ថាទេកម្មវិធីថ្ងៃនេះមានខ្មោចឯណាធ្វើមនុស្សតើអានោះយ៉ាងច្រឡំអានឹងទៀតមនុស្សដែលមានជីវិតរស់នៅទេជាកូនជាចៅសាច់ញាតិសន្តានព្រៀងលៀនអត់ដែលគេនឹកឃើញឧបការៈគុណខ
ម៉ោចក៏នៅមានជីវិតរស់នៅនឹងបានធ្វើកិច្ចការដ៏ល្អមកលើអ្នកដែលរស់នឹងគេនឹកឃើញគុណជាកិរិយាដែលគេសង្គ្រោះដល់ខ្មោចមនុស្សរស់តែគេធ្វើនឹងខ្មោចអត់មានមកធ្វើអីបានទេនឹងសំយោគយយល់ច្បាស់ចឹងពុទ្ធសាសនាអត់មានទៀតតោងឯនឹងខ្មោចសោះព្រោះអ្នកដែលស្លាប់ទៅហើយមិនអាចមកធ្វើមករក្សាសិលមកធ្វើទានធ្វើសិលធ្វើភាវនាអីបានទេនឹងថាអត់ទៀតតោងនឹងខ្មោចគឺអ្នកដែលស្លាប់ទៅហើយកើតកាន់យកតែអំពើបុណ្យឬបាបមិនកើតដែលកើតនៅជាមនុស្សនឹងក៏ធ្វើអីបានប៉ុណ្ណាមកកាន់ប៉ុណ្ណឹងឯងយកទៅតែទៅធ្វើអីទៀតមិនមានទេនឹងសម្រាប់ពុទ្ធសាសនាអត់ទៀតងឲ្យនឹងខ្មោចសោះទៀតងតែនឹងមនុស្សរស់ទេនឹងសុំឲ្យយមយាតពុទ្ធបរិស័ទយល់ឲ្យច្បាស់ចឹងតែកណាលាចាក់លោកដាច់ស្លាស់ពីពុទ្ធសាសនាព្រោះយើងសិក្សានៅក្នុងគម្ពីរព្រះត្រៃបិដកព្រះវិន័យព្រះសូត្រព្រះអភិធម្មมันឃើញមានធឿនណាដែលព្រះសម្មាសម្ពុទ្ធសម្ដែងសម្រាប់ឲ្យអ្នកដែលស្លាប់ទៅគោរពបដិបត្តិមិនមានតែតែសោះនេះលុបសម្ដែងទាំងនេះលុបអ្វីដែលយល់ខុសដែលមិនត្រូវនោះឲ្យអស់ចេញអំពីបណ្ដាពុទ្ធបរិស័ទយើងហ្នឹងនេះសំអញ្ញាជានេះកត្តាសំខាន់មួយហើយណាបងបានអាត្មានិយាយទៅវាប៉ះលើអាចារ្យបានអាចារ្យស្រុកនេះដឹងមែនអាត្មាដែរជួបបងព្រះអាចារ្យកន្លែងឯទៀតមុននឹងរៀបចំធ្វើកម្មវិធីបុណ្យនមស្ការស្អីក៏តែងតែប្រកោបប្រកាសអូយសម្បងសម្រងតាំងពីទេវតាសពសិទ្ធសពទីទីដល់ក្រោយមកកើតប្រកោបប្រកាសដល់វិញ្ញាណខណ្ឌពុពការីអញ្ជើញមកនមស្ការសមាទានសិលជាមួយនឹងគាត់អានឹងមួយថាកាន់តែខុសអនុជាស្រត់នេះនឹងមិនទេអាត្មាថាទៅប៉ះពាល់កម្ដៅថាមិនដែលដឹងផងក៏ប៉ុន្តែបើធ្លាប់អញ្ចឹងមែនក៏គួរតែឈប់ប្រកោបប្រកាសអញ្ជើញតែមនុស្សរស់បានហើយមកកូនទៅអញ្ជើញខ្មោចក៏ខោបើខ្មោចតែស្លាប់តែមិនចេះសោតធ្វើកាន់មិនចេះមកសោតធ្វើកាន់បដាច់បាននេះតែបាច់កម្មអត់គេមានធ្វើកម្មអីបានទៀតទេសោយតែផលបុណ្យផលបាបដែលខ្លួនធ្វើកាលពីមនុស្សហ្នឹងឯងអានេះកត្តាមួយទៀតអាត្មាសុំទោសអាចារ្យបងណាក៏មិនអាចារ្យស្រុកនេះប្រកាសឲ្យខ្មោចមកសុំសិលដែរក៏មិនដឹងអត់ទេបើថាអត់សាធុព្រោះល្អហើយអាហ្នឹងប៉ុន្តែលឺអាចារ្យដតីទៀតហ្នឹងប្រកាសឲ្យខ្មោចមកសុំសិលមកសូត្រទៅត្រង់ហ្នឹងដែលអាត្មាថានឹងមិនមែនជាការរិះគន់លោកអាចារ្យតែសុំជួយតម្រង់គ្នាព្រោះយើងទាំងអស់គ្នានឹងជាញាតិជាមិត្តរួមជាតិរួមសាសរួមទុក្ខខ្មែរដូចគ្នាកម្ពុជាបុត្រដូចគ្នាខេមរៈបុត្រដូចគ្នានៅលើទឹកដីកម្ពុជាសតើឈាមជឿយើងទាំងអស់នេះរួមជាតិរួមសាសអ្នកកាន់ពុទ្ធសាសនាដូចគ្នាទាំងអស់រួមទុក្ខកើតចាស់ឈឺស្លាប់ដូចគ្នាទៅបីដូចគ្នាម្លោះហើយកែគ្នាស្រួលគ្នាទេក្រែងវាផ្លាត់ទៅកែឲ្យបានត្រឹមត្រូវតាមគន្លងនៃពុទ្ធសាសនាកុំឲ្យវាប្រះឃ្លាតទៅឆ្ងាយសប្តាហ៍នេះអាត្មាទៅទេសនាកន្លែងណាលវលតានោះកែយងញាតពុទ្ធបរិស័ទ
ដែលជាអ្នកកាន់ពុទ្ធសាសនាមិនស្គាល់ពុទ្ធសាសនាហ្នឹងចេះតែប្រព្រឹត្តទៅពេញវាពេញកាលមិនដឹងទៅយ៉ាងស្អីទេធ្វើទេសនាឲ្យខំកែតែប៉ុណ្្នឹងឯងអីធម្មតាអ្នកដែលកែគេវាមិនមែនតែគេត្រេកអរទេកែទៅអ្នកដែលមានបញ្ញាគេស្ដាប់បានយកគេអនុមោទនាត្រេកអរសម្ដែងទៅអ្នកដែលអត់បញ្ញាអត់ចូលចិត្តយើងទេມັນសบายចិត្តយើងទេស្អប់យើងទៀតអានេះចេះវាមានបញ្ហាចេះតែសារៈអាត្មាវាអាយុវាជ្រុលដល់ឲ្យ84ដល់ហើយឲ្យតែបានប្រាប់សេចក្តីពេញពីពុទ្ធសាសនាដែលញោមញាតទៅបែញោមញាតទទួលយកបានក្តីទទួលយកបានក្តីក៏ជារឿងធម្មតាអាត្មាមិនគិតពីការស្អប់ទេបើអាត្មានាំឲ្យខុសមែនអាត្មានាំពីខុសឲ្យមករត់ត្រូវស្អប់ក៏ស្អប់ទៅតែម៉េចយាអាត្មានឹកឃើញសំបីប្រពុតជាបរមគ្រូក៏មានណាគេពេញចិត្តស្រឡាញ់លោកក៏វាក្នុងកម្ពីបត្រៃដល់ខ្លះគេជេរគេស្ដីលោកពេញណាពេញណីព្រោះលោកជាអត់ធន់សម្រាប់អ្នកមានបញ្ញាលោកសំដែងពយល់ទៅស្ដាប់បានព្រៀងសម្រាប់អ្នកអត់បញ្ញាអតិប្រកាន់ខ្ជាប់ចឹងតែនឹងយើងសប្ដងអ្នកកាន់ពុទ្ធសាសនាយើងទាំងអស់គ្នានេះយល់ខុសប្រជាមេគាពុទ្ធសាសនានឹងឆ្ងាយណាស់សួរតើយល់ខុសមកពីអ្វីថាមកវាអត់បានរៀនបានសូត្រទ្រឹស្ដីហ្នឹងឯងនឹងសោះអញញ៉ែជ្រាបវាសួរតើខុសយ៉ាងម៉េចពុបប្រហែលប្រទេសកម្ពុជាយើងពីបុរាណមកកាន់សាសនាព្រាហ្មណ៍ហ្នឹងមិនមែនពុទ្ធសាសនាទេញោមញាតអ្នកដែលរៀនប្រវត្តិសាស្ត្រប្រទេសជាតិខ្មែរយើងដឹងតែប្រទេសកម្ពុជាយើងមុនដំបូងកាន់សាសនាព្រាហ្មណ៍ទេព្រោះកនដិញ្ញាព្រាហ្មណ៍ហ៊ុនទៀនបឋមគាត់ជាជាតិព្រាហ្មណ៍តែមកពីប្រទេសឥណ្ឌាហ្នឹងគាត់គ្រូព្រាហ្មណ៍ទៀតដល់គាត់ធ្វើដំណើរមកលើកទឹកដីប្រទេសកម្ពុជានេះគាត់ក៏មានអំណាចអ្នកគ្រប់គ្រងលើប្រជាណាចក្រកម្ពុជានេះសម័យកូដធ្លោកនគរហ៊ុនណានដែរតែអញ្ចឹងគាត់ផ្សាយសាសនាព្រាហ្មណ៍ពេញទឹកដីកម្ពុជាហ្នឹងឯងអានេះពុបហេតុដើមនោះប្រាសាទនានាទាំងអស់នៅលើទឹកដីខ្មែរសុទ្ធតែជាវត្តរបស់សាសនាព្រាហ្មណ៍ទេប្រាសាទសាសនាព្រាហ្មណ៍ឥឡូវបញ្ជាក់អត់ច្បាស់ឡើយញោមញាតពុទ្ធបរិស័ទឲ្យតែលឺពីថាអង្គតាំងក្រាំងរលាំងបា5នេះសតវត្សសាសនាព្រាហ្មណ៍ពីមុនមកទេរួយវត្តសាសនាព្រាហ្មណ៍ដែលសម្បូរជាងគេសប្តាហ៍ថ្ងៃនៅខេត្តតកែវកំពង់ស្ពឺឲ្យតែលឺវត្តអង្គថ្នោតវត្តអង្គសេរីវត្តអង្គស្អីអីចឲ្យតែលឺអង្គសតវត្សសាសនាព្រាហ្មណ៍ពីមុននេះបាឡោសាសនាព្រាហ្មណ៍សូនអើយពុទ្ធសាសនាទៅសាងវត្តពីលើវត្តសាសនាព្រាហ្មណ៍ហ្នឹងឯងដូចជាអង្គរវត្តឯនេះជាដើមសាសនាព្រាហ្មណ៍អានេះពីមុនដល់សាសនាព្រាហ្មណ៍ហ្នឹងសាបរលាបអស់ទៅសួរតើសាសនាព្រាហ្មណ៍ដែលសាបអស់សូនអស់ទៅរឿងអីថារឿងបញ្ញវន្តដូនតាយើងលោកអ្នកមានបញ្ញាដូចសិក្សាសាសនាសកលសិក្សាអំពីទ្រឹស្ដីសាសនាព្រាហ្មណ៍ផងសាសនាពុទ្ធផងឃើញថាសាសនាព្រាហ្មណ៍ជាសាសនាដែលមានតែហេតុហើយមិនមានផល
ឯពុទ្ធសាសនាជាសាសនាដែលមានហេតុផលមានហេតុផលគ្រប់គ្រាន់ដូច្នេះលោកក៏ឈប់គោរពសាសនាព្រាហ្មណ៍ទៅលះបង់ទៅមកកាន់ពុទ្ធសាសនាថេរវាទយើងនៅសប្តាហ៍ហ្នឹងនឹងសំជ្រាបរឿងពុទ្ធហេតុដើមសាសនាព្រាហ្មណ៍ដែលហូរចេញមកពីប្រទេសឥណ្ឌាមកអាស៊ីយើងនេះក្របដណ្ដប់ខ្លាំងគឺប្រទេសកម្ពុជាយើងនេះដោយសារអ្នកគ្រប់គ្រងនឹងជាគ្រូព្រាហ្មណ៍មេព្រាហ្មណ៍នៃប្រទេសថៃប្រទេសឡាវប្រទេសមីយ៉ាន់ម៉ាភូមានេះប្រទេសឥណ្ឌូនេស៊ីនេះហើយនឹងប្រទេសអីនៅជិតយើងម៉ាឡេស៊ីនេះម៉ាឡេស៊ីពួកនឹងមានសាសនាព្រាហ្មណ៍តែណាសាសនាព្រាហ្មណ៍តែណាសាសប្រទេសថៃចម្លងយកពីយើងទៅទេសាសនាព្រាហ្មណ៍ដូច្នេះធួនក្រាស់ជាងគេគឺស្រុកកម្ពុជាយើងមើលប្រសាទអង្គរវត្តអង្គរធំអីអស់បន្ទាយឆ្មាប្រទេសអេសតវត្តសាសនាព្រាហ្មណ៍នឹងយ៉ាងដូច្នេះដូនតាបុព្វការីជនលោកឈប់កាន់សាសនាព្រាហ្មណ៍រលំអស់ថ្ងៃសាសនាព្រាហ្មណ៍មិនមានទេបបិចិត្តក្នុងសាសនាព្រាហ្មណ៍គឺតបោះអីស្អីណាជាអ្នកបួសក្នុងសាសនាព្រាហ្មណ៍ហើយបន្ទាប់មកមានព្រាហ្មណ៍ហ្នឹងជាគ្រូអាចារ្យហ្នឹងទូលមានព្រាហ្មណ៍ដៅហ្នឹងឥឡូវវាអត់មានទេហ្នឹងវាអស់មិនមែននៅតែអភិធីកម្មរបស់ព្រាហ្មណ៍ហ្នឹងដែលវាជាបដិមកសប្តាហ៍ហ្នឹងអភិធីកម្មដែលជាពីព្រាហ្មណ៍មកមានស្អីមានពិធីបួងសួងបានស្រន់ក្រុងព្រះហ្នឹងព្រាហ្មណ៍នេះណាថ្ងៃនេះសម្ដែងឲ្យចំយ៉ាងណាមកប្រាប់ឲ្យចំឲ្យច្បាស់ថាវិញជាពុទ្ធសាសនាវិញជាព្រាហ្មណ៍មាននៅជាប់អបពៃនេះនឹងឯងធ្វើតតមកដល់ញោមញាតពុទ្ធបរិស័ទបច្ចុប្បន្ននេះអ្នកកាន់ពុទ្ធសាសនាដែរប៉ុន្តែអត់បានរៀនទ្រឹស្ដីតតតែគ្នាមកយល់តាមដូនតាមតាតាមម៉ែឪមកវិញជាប់ណាបបិនីញោមញាតពុទ្ធបរិស័ទសំបីទៅពិធីមង្គលអាពាហ៍ពិពាហ៍យើងនឹងអត់មានពុទ្ធសាសនាឲ្យតែទួយទេសត្វតរណពិធីព្រាមទាំងអស់អត់មានពុទ្ធសាសនាទេតើមានពុទ្ធសាសនាយើងចូលទៅដែលពុទ្ធសាសនាយើងរីចម្រើនណាស់ឃើញនិមន្តប្រសង់ទៅសូត្របរិយសូត្រមន្តការមានតិចប៉ុណ្ណឹងក៏នោះព្រាមទាំងអស់ពីប្រោះពួកព្រាមនោះគេរៀបចំរណ្ដាប់ពិធីរៀបចំបែបបាត់អីក្នុងពិធីការនៅទាំងអស់ពីមុនមិញពិធីការអត់មាននមោទស្សៈភិក្ខុវេតតទេណាយមណាសង្ហើយនេះវាមាននមោទស្សៈភិក្ខុវេតតនៅក្នុងពិធីការហ្នឹងដោយសារយើងកាន់ពុទ្ធសាសនាលោកអាចារ្យនាំនមស្ការទៅស្មាទានសិលអីទៅជាបែបពុទ្ធសាសនាពីមុនអត់មានទេគ្មានទេពាក្យថានមោទស្សៈសូត្រមកមានពាក្យថានមោទស្សៈមានពាក្យថាអីព្រោះយើងសូត្រនមោទស្សៈហ្នឹងពុទ្ធសាសនាមុនធ្វើអីយើងត្រូវគោរពនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធគោរពជាពុទ្ធតែសាសនាព្រាហ្មណ៍អត់ទេគេរំលឹកដល់ព្រះឥសូរវិញលើកព្រះឥសូរគេថាម៉េចដូចចៅមហាគេថាពេលសែនព្រេងនេះគេតែងតែសូត្រថាសុំទានដែលជាព្រះម្ចាស់ថ្លៃអានឹងគេគោរពសំទៀនដែលជាគេគោរពព្រះឥសូរព្រះឥសូរគឺព្រះដែលជា
ព្រះម្ចាស់ថ្លៃហ្នឹងគឺគេអកមហេសីព្រះឥសូរគឺនាងឧមាភូកវតីហ្នឹងគេទុកជាព្រះមាតាបង្កើតលោកព្រះឥសូរជាបិតាបង្កើតលោកជាឪពុកជាម្ដាយពិភពលោកតែធ្វើអីគេត្រូវគោរពសិនតកាណាចាគេធ្វើអីសែនពេកគេតែតនឹករំលឹកសំទានដែកជាព្រះម្ចាស់ថ្លៃអត់មានសូត្រនមោទស្សៈទេអូសាទំបស្បច្ចបនរបស់ថ្ងៃតែមានពុទ្ធសាសនាចូលទៅនឹងវលាចូលទៅអានឹងជាពីមុនអត់ទេសនេះសំជាមានអញ្ចឹងបើសប្តាហ៍ថ្ងៃក្នុងរំដាប់ពិធីការញោមញាតពុទ្ធបរិស័ទយើងសិក្សាយល់អំពីពុទ្ធសាសនាចេះតែលះបង់ចេះតែជំរុះចោលអស់ច្រើនណាស់ហើយតាមពិធីព្រាមនៅតែទួយទេនេះសំជាមានច្បាស់ឡើយអញ្ចឹងអីដូចពិធីពុទ្ធសាសនាអញ្ចឹងឯងឃើញតែធ្វើអីឃើញអូនិយមមកក្រុងបលីបួងសួងអីសំទឹកសំដីអាត្មាដល់ឃើញយោចេះតែកើតសង្វៃចេះតែមេត្តាដល់បរិស័ទកាន់ពុទ្ធសាសនាទាំងស្គាល់ថាអ្វីជាពុទ្ធសាសនាទៅចេះតែធ្វើតាមទំនៀមទម្លាប់អានឹងធ្វើតាមតតគ្នាមកដូចជាបុរាណអ្នកផាននោះនិយាយរឿងសត្វដើរឥឡូវនិយាយពីរឿងដើរមួយជាឧទាហរណ៍សត្វដើរនេះវាខុសពីសត្វដទៃសត្វដទៃតែកាលណាវាធ្វើសមុខទុកកូនវាពងរួចមកវាក្រាបញាស់កូននៅក្រាបពងតែសត្វដើរអត់ទេតែកាលណាដល់ពេលត្រូវពងឡើងមកទៅកកាយដៃធ្វើរូងហើយក៏ពងដាក់ទៅរិស័តដល់ទីទៀតពងម្ដងមួយថ្ងៃបានតែមួយទេដាក់ពងម្ដងទាំងអស់មានប្រមាណមកពងទាំងអស់មួយថ្ងៃហ្នឹងឯងសិនដល់ដល់ពងអស់ទៅក៏កកាយដៃមកលុបបាត់អារូងពងដល់រួចអាចដល់ចោលបាត់ទៅអត់មានថែរសាអត់មានក្រាបពងអីភ្ញាស់ដោយសត្វអតីអតិណ្ដើគេថាដាក់ពងចោលគ្មានទទួលខុសត្រូវការថែរសាបីបាច់ពងកូនរបស់ខ្លួនអត់ទេសោះដល់វិលាពងនោះវាគ្រប់កាលកំណត់ថ្ងៃដែលត្រូវញាស់ដែលញាស់ទៅក៏នាំឯកូននៅកកាយដីនឹងចេញមកតកាយដីចេញមកអត់កកមកលើដីនោះភ្នែកក្រឡេកឃើញអីថានឹងឯងជាម៉ែខ្លួនឃើញគោថាគោនឹងម៉ែឯងក៏បីថាក៏បីនឹងម៉ែឈឺអត់ស្គាល់អានេះបរានលោកសម្ដែងតែអញ្ចឹងដែរតែយើងអ្នកកាន់ពុទ្ធសាសនាអញ្ចឹងយើងអត់ដឹងតកាឡើងឃើញដូនតានាំធ្វើពិធីថានឹងឯងពុទ្ធសាសនាហ្នឹងគេដូចសណ្ដើចឹងហ្នឹងសត្វថ្ងៃបើសត្វថ្ងៃនេះមានញោមញាតយល់ច្រើនណាស់ស្គាល់ដឹងអ្វីពុទ្ធសាសនាអ្វីមិនមែនពុទ្ធសាសនាហ្នឹងក៏មានការលះបង់ដោយច្រើនតែអ្នកដែលលះបង់ហ្នឹងអ្នកដែលមានបញ្ញាទេអ្នកដែលអត់បញ្ញាគឺនៅតែអោបជាប់ចិត្តអត់លះបានពុទ្ធិកាមកកន្លែងព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាពួកជន់ល្ងង់ពួកអ្នកដែលល្ងង់ញៀនស្រវឹងញាមនឹងជំនឿដែលគ្មានហេតុផលនោះប៉ុបលោកប្រាប់តែមនុស្សល្ងង់គឺគ្មានបញ្ញាអេរីកិត
រហេតុផលឲ្យវាជាប់នៅនឹងឯឃើញអីប្រមាណកាន់យកប៉ុណ្ណឹងឯងកាន់ហើយអោបជាប់ទៀតអាហ្នឹងឯងដែលនៅថាស្រវឹកញៀនចាមណាហ្នឹងឯងអាហ្នឹងចាមរឿងនៅក្នុងគម្ពីរបេតេដកត្រង់ទេវតាភិសិដ្ឋហ្នឹងសម័យមួយរាត្រីមួយទេវតាអង្គមួយចូលទៅកិលព្រះសម្មាសម្ពុទ្ធពាក្យកណ្ដាលអាត្រេះនឹងវត្តចេតពន្ធតើទេវតាពោលព្រាមថាពួកជនណាដែលមិនទាន់យល់ធ្វើច្បាស់ទេពួកជននោះរមែងជឿក្នុងលទ្ធិជាខាងក្រៅទេវតាពោលត្រង់ពួកជនដែលមិនទាន់យល់ធ្វើច្បាស់គឺមិនទាន់យល់ពាក្យទូលមានព្រះម្ដៅរបស់ព្រះពុទ្ធហ្នឹងឯងអញ្ចឹងហើយវាជាប់ក្នុងជំពាក់ហ្នឹងលទ្ធិក្រៅព្រះពុទ្ធសាសនាក្រៅពាក្យទូលមានរបស់ព្រះពុទ្ធហ្នឹងនឹងទេវតាពោលចាបានព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គឆ្លើយតបនឹងទេវតាថាពួកជនណាដែលយល់ធ្វើច្បាស់ហើយពួកជននោះមិនជឿក្នុងលទ្ធិខាងក្រៅទេតើបានយល់ធ្វើច្បាស់គឺយល់ពាក្យទូលមានពេញបដៅរបស់ព្រះគុណជាបរមគ្រូដែលប្រកបដោយហេតុផលនឹងអាគីមិនជាប់ជឿក្នុងលទ្ធិក្រៅទេបុគ្គលនោះឈ្មោះថាជាអ្នកភ្ញាក់ខ្លួនឯងឈ្មោះថាជាអ្នកត្រាស់ដឹងតាមហេតុដូចយើងដេកលក់យ៉ាដឹកខ្លួនដែលដល់យល់ធោះភ្ញាក់ឡើងដឹងខ្លួនមានសតិហើយជាអ្នកត្រាស់ដឹងនៅធ្វើតាមហេតុនិងផលព្រះពុទ្ធសាសនាលោកបញ្យល់ពីហេតុផលពួកជននោះឈ្មោះថាជាអ្នកប្រព្រឹត្តធ្វើស្មើក្នុងលោកសន្និវាសដែលវាមិនស្មើលោកសន្និវាសសំដៅទៅទីកន្លែងដែលសត្វលោកតែងកើតនឹងអមានមនុស្សលោកទេវលោកយមលោកអីទាំងអស់ហ្នឹងវាអត់ស្មើគ្នាទេលោកទាំង3ហ្នឹងម្ល៉េះហើយកាលណាបើពួកគាត់នោះបានយល់ធ្វើហើយរមែងប្រព្រឹត្តធ្វើស្មើគឺប្រព្រឹត្តតាមសច្ចអត្ថង្គិកមេអរិយមេហ្នឹងនេះជាធ្វើស្មើហើយអត់មានទៅឆ្វេងអត់មានទៅស្ដាំធ្វើកណ្ដាលហ្នឹងប្រពន្ធលោកសម្ដែងច្បាស់លើអញ្ចឹងសម្រាប់ញោមញាតិពុទ្ធបរិស័ទក៏ដូចតែគ្នាបើសិនណាជាបានយល់ធ្វើច្បាស់ហើយប្រកបជាប្រព្រឹត្តធ្វើស្មើតែបើមិនបានយល់ធ្វើច្បាស់ទេនៅតែអញ្ចឹងឯងណាតាមសម្ដែងបញ្ជាក់ប្រាប់ឲ្យញោមណាថាធ្វើរបស់ប្រពន្ធនេះសម្រាប់អ្នកមានបញ្ញាទទួលយកបានព្រាមតែសម្ដែងទៅប្រាប់ឲ្យបើទទួលបានព្រាមតែមនុស្សល្ងងអត់បានទេអត់បានទេញោមមើលពព្រះសម្មាសម្ពុទ្ធកាលលោកគង់ធរមាននោះលោកសម្ដែងធូរនៅក្នុងប្រទេសឥណ្ឌាសាសនាដែលធំជាងគេបំផុតគឺសាសនាព្រាហ្មណ៍ហ្នឹងធំក្របទៅដល់សំបីពូជរបស់ពុទ្ធជាបរមគ្រូក៏នៅក្រោមឥទ្ធិពលរបស់ពួកព្រាហ្មណ៍ទាំងអស់គោរពជឿទៅព្រះអេសូព្រះនរាយណ៍ព្រះព្រហ្មជាទីទេពទាំងអស់ដូចគ្នាទាំងអស់អរិយនៅក្នុងប្រទេសនេះមានលទ្ធិច្រើនណាស់មានលទ្ធិកាន់សាសនាព្រាហ្មណ៍ហិណ្ឌូនោះមានក្រមសុបៃបរិពាជក់អាមានក្រមជូដែលមានក្រមអានិក្រុនអន្តរថៃមានច្រើនក្រមណាហើយពួកនោះសតនិមានបញ្ញាមិនមនុស្សល្ងងណា
អ្នកណាក៏មានញាពួកព្រាមជាអ្នកមានបញ្ញាដែរប៉ុន្តែក្រិនតែមិនអាចដឹងនៅសច្ចៈធម៌បានតែកំពុងតែស្វែងរកសច្ចៈធម៌គ្រប់ក្រុមទាំងអស់ណាឯងមានតែព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គតែដែលមានបញ្ញាជាកំពូលលើមនុស្សនៅលើលោកនេះណាញោមញាតពុទ្ធបរិស័ទសូត្រតសូត្រពុទ្ធគុណប្រែហ្នឹងព្រះអង្គមានប្រាជ្ញារោគទីបំផុតគ្មានហ្នឹងមានបញ្ញាអញ្ចឹងលោកកវិទូព្រះអង្គជ្រាបច្បាស់នៅត្រៃលោកទាំង3ដោយសារបញ្ញាហ្នឹងឯងមានបញ្ញាខ្លាំងក្លាបានព្រះអង្គត្រាស់ដឹងនៅសច្ចៈធម៌បានហ្នឹងអ្នកដទៃទៀតអត់ទេអត់មានទេកំពុងតែដើរស្វែងរកសច្ចៈធម៌មុខសច្ចៈធម៌ឲ្យតែគ្នាធ្វើដើម្បីបដិបត្តិដើម្បីចេញចាក់ទុកដូចតែគ្នាអញ្ចឹងរហូតមិនឃើញដល់វេលាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងព្រះអង្គទៅសម្ដែងធ្វើប្រាប់ដល់ពួកព្រាហ្មណ៍ក្ដីអាពួកនិក្រិនអញ្ញដេរថៃក្ដីពួកជាដិលក្ដីពួកបរិពាជក់ក្ដីគេមានបញ្ញាគេស្ដាប់បានវិញយល់ហេតុផលព្រះពុទ្ធសាសនានិយាយពីហេតុផលមានហេតុមានផលមានផលកើតពីហេតុសំដែងគេយល់គេក៏វិញអាសាសនាលទ្ធិចាស់គេចោលអស់ភ្លាមនៅសម័យព្រះពុទ្ធលោកនៅតែមានក្រុមខ្លះដែលល្ងង់នៅតែអត់ទទួលយកបានយ៉ាងឯងអ្នកអាត្មាសុំបញ្ជាក់ប្រាប់ដល់ញោមញាតិហ្នឹងនៅប្រទេសឥណ្ឌាតែអ្នកមានបញ្ញាបកស្រាប់ទៅព្រះពុទ្ធយល់គេក៏វិញចោលអស់នៅប្រទេសនេះពួកមនុស្សដែលល្ងងអត់ទេនៅតែក្តោបជាប់ជាប់អត់លែងចោលទេបើធៀបនឹងញោមញាតិពុទ្ធបរិស័ទយើងនៅកម្ពុជាក៏ដូចតែគ្នាអ្នកមានបញ្ញាបញ្ញាហេតុផលគេយកបានក៏វិញចោលទៀតតែនេះអត់បញ្ញាអត់ទេនៅអោបជាប់នឹងឯងនេះដល់យើងសម្ដែងប្រាប់ពីហេតុពីផលច្បាស់លាស់ទៅប្របីនេះណាដែលវាអត់ប្រយោជន៍អីទេគាត់អាចឆ្លើយតបមកយើងវិញគាត់ថាចាំបើយើងមិនថែរសាមិនបំបត្តិវប្បធម៌ប្រពៃណីដូនតាអស់ហើយគាត់ឆ្លើយចឹងមកយើងឲ្យទោសយើងវិញគាត់ខំថែរសាតាមនាមរបស់វប្បធម៌ណាឯងតែព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាប្រពៃណីវប្បធម៌ណាដែលមានប្រយោជន៍អានឹងរសាទៅអាណាដែលវាអត់ប្រយោជន៍វាសារវាមិនបានផលអីទេឲ្យលះបង់ចោលនេះជាអវតុមានពេញបដៅរបស់ព្រះសម្មាសម្ពុទ្ធនេះបើគេបន្ទោសយើងថាយើងលះបង់ទំនៀមទម្លាប់ប្រពៃណីដូនតាចោលសុថាអ្នកដែលនាំមកយើងលះបង់ទំនៀមទម្លាប់ប្រពៃណីដែលអត់ហេតុផលអត់ប្រយោជន៍ចោលមានត្រឹមតែយើងទេឬមានអ្នកណាមុនយើងទៀតដល់យើងសិក្សាមើលនៅក្នុងគម្ពីរបត្រៃដកឃើញថាព្រះសម្មាសម្ពុទ្ធហើយអ្នកបដិសេធប្រពៃណីទំនៀមទម្លាប់ពូជពងលោកដែលអត់ប្រយោជន៍ហ្នឹងប្រពន្ធហ្នឹងក៏វិញចោលមុនបានលោកទូលមានយើងហ្នឹងថាហើយណូគៀមម៉ូបោធិជនិកោអនរយោជាធឿថោទៀតជាធឿរបស់អ្នកបធិជនអ្នកនិគមទេអាហ្នឹងវាអត់ប្រយោជន៍អីទៅនាំឲ្យតែកើតទុក្ខឲ្យលំបាករោគប្រយោជន៍អត់មែនប្រពន្ធលោកប្រាំប៉ុនលោកច្រានចោលមុនច្រានចោលមុនយើងហើយបន្ទាប់មកទៀតតែអ្នកណាទៀត
នៅលើទឹកដីកម្ពុជាយើងពុបការីជនរបស់យើងដូនតាក៏ច្រានចោលមុនសាសនាព្រះក៏ចោលអស់អានឹងកំហុសយើងបើខុសខុសក្រោយទេសាបានទេខ្ញុំណាខុសក្រោយដូនតាយើងទេហើយដូនតារបស់យើងខុសក្រោយប្រពន្ធប្រពន្ធខុសមុនអានឹងបើយើងរកហេតុផលណាណាខុសមុនបើសម័យពុទ្ធកាលងាយណាដែលមានប្រយោជន៍សុំធ្វើការងារដែលអត់ប្រយោជន៍កុំធ្វើវាណាំតើឲ្យនឿយព្រួយឲ្យលំបាកតទេតទេរកប្រយោជន៍ឲ្យអត់មានហ្នឹងណាអត់មានអីអានឹងច្បាស់អញ្ចឹងសុំឲ្យយើងញាតជ្រាបអញ្ចឹងមិនខុសត្រឹមយើងទេបើថាយើងខុសខុសក្រោយនិយាយទេណាញោមណាខុសក្រោយដូនតាដូនតាយើងក៏ខុសក្រោយប្រពន្ធប្រពន្ធខុសមុនបើលោកអ្នកលះបងអានឹងចោលអស់ថាវាអត់ប្រយោជន៍នៅក្នុងធម្មចក្រកពវត្តនសោលោកបាទហើយនោះគៀមោបោធិជ្ជនៃកអនរយោធ្វើអានឹងជាធ្វើថោកទៀមជាធ្វើរបស់អ្នកនិគមរបស់បតជនទេមិនមែនជាធ្វើរបស់ព្រះអរិយទេព្រោះព្រឹងទៅអត់ប្រយោជន៍ធម៌របស់ព្រះអរិយគឺអថង្គិកមៈទាំង8អរិយមគ្គបានជាធម៌របស់ព្រះអរិយរញោមយានប្រាថ្នាចង់ចេញចាកទុកបើមិនបដិបត្តិក្នុងអរិយមគ្គសច្ចៈទៅអត់មានពិធីណាទៅរួចទេអថង្គិកមៈអរិយមគ្គនឹងជាផ្លូវតែមួយគត់ដែលសម្រាប់ឲ្យយើងធ្វើដំណើរចេញចាកសង្សារតុងអីទៅកាន់ព្រះនិព្វានបានធ្វើអីទៀតបន់ស្រន់បួងសួងអីទៀតគ្មានទេអត់មានទេទៅលៀងបាបមុជទឹកលៀងបាបដេកហាថ្ងៃដេកលើបន្លាអីនោះគ្មានទេអត់មានរួចទឹកទេអានេះសាវអជិបនេះជាពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងធម្មចក្រកពវត្តនសូត្រជាធ្វើទី1អានេះចាអត់ដូចជានេះឃើញស្លៀកសពាក់សនៃពួកយោគីយោគីនីណែអាយោគីគឺអ្នកយោគីគឺអ្នកដែលជ្រះថ្លាក្នុងសិលសមាធិបញ្ញាអ្នកបប្រតិបត្តិតាមមេគីរបស់ព្រះពុទ្ធអើយប្រុសគេហៅយោគីស្រីគេហៅយោគីនីណែអញ្ចឹងឬគេហៅយោគីអវចរកុលបុត្រយោគាវិចកលបុត្រនោះគឺអ្នកដែលអប់រំកាយវាចាចិត្តរបស់ខ្លួនដោយសិលសមាធិបញ្ញានឹងជាមេគាចារយមេបានត្រឹមត្រង់ល្អនឹងជាអ្នកបដិបត្តិទៅតាមសាសនាធម៌របស់ប្រពន្ធនឹងក៏ប៉ុន្តែមានក្រុមខ្លះក៏នៅតែមានលៀងដែលបដិបត្តិទៅវាមិនចំផ្លូវដែរចាប្រៀងប្រៀងខ្លះប៉ាហ្នឹងគាត់ទៅតែយើងសំនៀសិក្សាបរិយត្តិនឹងទ្រឹស្ដីដល់ក្នុងសិលសមាធិបញ្ញានឹងឲ្យច្បាស់លាស់តែបានយើងបដិបត្តិទៅបានត្រង់និងសូមឲ្យយើងញាតពុទ្ធបរិស័ទជ្រាបនេះពុទ្ធសាសនានឹងបើញោមញាតនឹងបានសិក្សាទៅយល់ច្បាស់លាស់គ្មានលំបាកអីទេយើងសិក្សាមិនបាក់អីទេពពុទ្ធជាបរមគ្រូអត់មានតម្រូវការទៀមទីឲ្យពីបរិស័ទឲ្យយកអីមកបូជាលោកអត់មានទេណាញោមណាមិនមានទេសោះយើងសិក្សារៀននៅក្នុងគម្ពីរហ្នឹងអត់មានទេសំបីតែអាហារបិណ្ឌបាត
បាយដែលជាគ្រឿងទ្រទ្រង់ជីវិតមនុស្សឲ្យរស់នៅគឺដំបាយព្រះអង្គសម្ដែងថាសព្វពេសត្តាអាហារតតិកាសត្វទាំងឡាយទាំងពួងតាំងនៅបានព្រោះអាហារព្រះសម្មាសម្ពុទ្ធក៏លោកសោយអាហារដូចតែយើងដែរអត់មានតម្រូវឲ្យបរិស័ទណាយកអាហារមកប្រគេនលោកទេថ្វាយលោកតែអត់មានទេណាសោះអាហារដែលលោកត្រូវការសោយដើម្បីនឹងត្រូវត្រង់អត្តភាពនិងរូបរាងកាយជីវិតរបស់លោកដល់សំគេទេមិនហៅណាឲ្យយកមកឲ្យលោកទេញុំមកល្អបបណានោះព្រឹកឡើងលោកស្លៀកស្បង់តណ្ដប់ចៃវរអោបបាទចូលទៅកាន់ភូមិអ្នកស្រុកហ្នឹងទៅសំបាយគេទៅដល់ទៅឈោមុខផ្ទះគេអត់មានថាដល់ថាគាត់មកសុំមហោបសមាមិនមានតែលសអត់សុំដោយតណ្ហាអីអ្នកស្រុកគេដឹងតាអនុសមណៈមករកអាហារហើយគេជ្រះថ្លាគេយកមកហូបមកដាក់ឲ្យក្នុងបាតរបស់លោកនឹងសំញោមជ្រាបហើយព្រះសម្មាសម្ពុទ្ធលោកមានប្រជាដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងនគរនេប៉ាល់នៅក្នុងកបិលភពបរិយហ្នឹងជាស្ដេចមកហូបអាហារសុទ្ធតែប្រណិតល្អហើយបងសំបីតែស្រូវបាយដែកធំក្អូបឈ្ងុយដោយស្រូវសាលីនឹងមហូបក៏ធំក្លិនឈ្ងុយអាមហូបអាហារគឺប្រណិតជាទីបំផុតដល់លោកទៅបួសមហូបអីក៏ដោយអាហារដែលអ្នកស្រុកយកមកដាក់ឲ្យក្នុងបាតតែលើករឿងនោះមកបញ្ជាក់ញញៀតឲ្យច្បាស់ឲ្យតែមហូបណាចូលក្នុងបាតលោកលោកយកមកបរិភោគបានទោះបីជាមហូបនោះប្រណិតដែរឧត្តមអាដាមនេះថោកទាបក្រូតគ្រាតែឲ្យតែចូលក្នុងបាតលោកយកបរិភោគបានដោយលោកយកបញ្ញាមកពិចារណាតើតែអ្នកដែលគេយកមកអាហារមកដាក់ក្នុងបាតយើងនេះគ្នាមានតែប៉ុណ្ណឹងឯងគ្នាខំរោធ្វើស្រែធ្វើចង្ការបានលទ្ធភាពបានប៉ុណ្ណឹងរិគីបរិភោគកាហើយយើងអត់បានធ្វើអីសោះគ្រាន់តែមកសុំគេគេយកមកឲ្យមិនរឿងអីបរិភពមិនកើតប្លងអញ្ចឹងបញ្ញាអញ្ចឹងណាលោកគាត់ថាយើងអត់ធ្វើអីសោះគេយកមកឲ្យមិនបរិភពមិនកើតអ្នកដែលគេឲ្យយើងគេធ្វើស្រែកាត់ចង្ការដួលផ្កាប់ផោកក្រោកឡើងនឹងមានប្រលັດទភាពអ្នកបានតែមិនគេបរិភពកើតគឺយើងអត់ធ្វើអីសោះគេយកមកឲ្យមិនបរិភពមិនកើតបើថាមកហូបអាហារទោះបីជាក្រូតក្រៀតក្តីមហូបអាហារនឹងឧត្តមឧត្តមល្អក្តីឲ្យតែធាក់ចូលក្នុងបាតបរិភោគបានទាំងអស់អត់ដែលចាក់ចោលទេមិនគេដាក់មហូបឲ្យมันល្អដែរចាក់ចោលដល់តរោទៅនោះទៀតគេបានល្អអត់មានទេនឹងសុំបញ្ជាអំពីប្រពន្ធពេលអត់សុំឲ្យច្រើនទេសម្លឹងក្នុងបាតឲ្យតែឃើញតែអាហារល្មមតែញ៉ាំងអត្តភាពឲ្យគ្រប់មួយថ្ងៃនឹងបានឈប់ទៅរកទៀតហើយអត់មានការលោភលន់អីទេតែដល់ពុទ្ធិខោមានការលោភដល់ពុទ្ធិខោមានការលោភក្នុងអាហារបិណ្ឌបាតនោះដល់ព្រះអង្គទ្រង់ជ្រាបឲ្យបញ្ញត្តិដល់ពុទ្ធិខោទៀតថាពិខោដែលទៅបិណ្ឌបាតអាហារដែលបានក្នុងបាត
បានត្រឹមតែគៀសឲ្យស្មើនឹងមិត្តបាទយកអីមកគៀសណាដែលយំយ៉ាត់វល់ស្រូវលក់អញ្ចឹងណាយកអីមកគៀសឲ្យវាស្មើតាវនឹងកំអកំពងឲ្យអីហ្នឹងបញ្ញាណាស់អញ្ចឹងច្រើនបំផុតត្រឹមស្មើមិត្តបាទតែឲ្យតែកំពងលើមិត្តបាទចូលក្នុងអតិរេកក្នុងលោកភិឲ្យត្រូវបាត់បញ្ញត្តិយ៉ាងទៀតតែសម្រាប់ព្រះអង្គឯងមិនចាំពិបាកពេញបាទទេចាំណាទៅឆានអាអស់មកបាទណាទៅឆានបាយអស់មកបាទណាដែលលោកសំឡឹងមើលឲ្យតែល្មមបានចាំឯបានលោកឈប់ឲ្យតែឡប់មកឆានដែលអាត្មាភាពសម្ដែងពីពីរនេះរៀបរាប់មកវិញឆ្ងាយឡាយគាត់ចង់បញ្ជាក់ថាប្រពន្ធអត់ដែលទៀមទាយកឲ្យយើងយកអីទៅប្រគេនលោកទេលោកដើរមករកខ្លួនលោកទេហ្នឹងជាពុទ្ធសាសនាញោមយកឡើងមកអត់ផងខំសួរតែអញ្ចឹងអ្វីទៅដែលប្រពន្ធចង់បានពីបរិស័ទថាប្រពន្ធលោកចង់បានពីបរិស័ទសមឲ្យបរិស័ទនឹងបដិបត្តិធម៌ដែលព្រះអង្គទ្រង់សម្ដែងហើយធើហ្នឹងគឺខំធ្វើសេចក្តីល្អលះបង់សេចក្តីអាក្រក់ដោយកាយដោយវាចានិងចិត្តណាធើរបស់អង្គសម្ដែងមានប៉ុណ្ណឹងឯងនៅក្នុងគម្ពីរបត្រៃផ្ដោឈ្មោះថាព្រះវិន័យបិដកប្រសូតបិដកព្រះអភិធម្មបិដកនេះបើពូលឯការសិក្សាគេថាសិលសមាធិបញ្ញានៅពួកយោគីយោគីនេះកំពុងតែសិក្សាក្នុងសិលសមាធិបញ្ញាហ្នឹងហើយក៏ប៉ុន្តែឥឡូវប្រាប់ពីការសិក្សាហ្នឹងទៀតអស់ជើងញ៉ោបត្រៃបីដកទាំង3នេះសិលសមាធិបញ្ញានេះมันអាចលះបង់បីដកណាមួយបានសប្តាហ៍ថ្ងៃមានពួកក្រុមខ្លាសិក្សាតែមកបីដកមួយដែរសិក្សាបីដកមួយសិក្សាអីសិក្សាតែព្រះអភិធម្មច្រើនកើតទិដ្ឋិខុសយល់ខុសបីដកទាំង3នេះព្រះសម្មាសម្ពុទ្ធថាឲ្យសិក្សាឲ្យស្មើគ្នាយ៉ាងណាសិក្សាឲ្យស្មើគ្នាបើមកខណ្ឌមកខណ្ឌដូចគ្នាទាំងអស់ស្មើអ្នកទាំងប្រសូតទាំងព្រះវិន័យទាំងព្រះអភិធម្មណាចាំតែបដិបត្តិតែមួយមួយតែចោលខុសមកឧទាហរណ៍អ្នកដែលបដិបត្តិតែព្រះវិន័យមិនម៉ាត់រឹងរត់តែព្រះវិន័យប្រសូតក៏មិនបដិបត្តិព្រះអភិធម្មក៏មិនបដិបត្តិព្រះអង្គសម្ដែងថានឹងឲ្យទោសដល់បុគ្គលនឹងអាចទៅជាបុគ្គលទ្រុសិលទ្រុសិលថ្ងៃក្រោយចាំបុគ្គលដែលបដិបត្តិតែព្រះសូត្រមិនបដិបត្តិព្រះវិន័យព្រះអភិធម្មបុគ្គលនឹងទៅជាមិច្ឆាបដិបត្តិការបដិបត្តិខុសបដិបត្តិតែព្រះសូត្របដិបត្តិខុសមិច្ឆាបដិបត្តិអើវាទៅតែលើកន្សែងយានមន្តអាគមកិថាអមអាមអីទាំងអស់នឹងប្រសូតមិនបដិបត្តិព្រះវិន័យនិងព្រះអភិធម្មណាសម្រាប់អ្នកដែលបដិបត្តិតែអភិធម្មគឺមិច្ឆាអាទៅជាតិថេកតិថេកតិថេកគឺយល់ខុសដែលយូរយូរទៅសម្លឹងមើលអ្នកដតីថាมันស្មើនឹងខ្លួនទេអ្នកអានឹងมันជាអ្នកមានសិលឯងពោះស្មើខ្លួនទេអ្នកអានឹងគេតែវាគ្រោះថ្នាក់អញ្ចឹង
យូរយូរទៅសម្រេចតែខ្លួនឯងនឹងវាបានសម្រេចជាសោតតាជាស្អីកម្មតាទៅមើលងាយគេឈប់ថ្វាយគុំប្រសងឈប់សមាទានសិលវិប្រសងអត់ថាប្រសងក៏អត់បរិសុទ្ធដែរមើលទោសប្រសងចាប់ក្នុងពុទ្ធសាសនាមានរតន៣ពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈ៣ចាំបើយើងមិនគ្រប់ប្រសងហើយរតនៈនៅតែ2នៅតែប្រពន្ធនឹងប្រទើវាអត់ខ្វះមួយហើយបានអីបានអាហ្នឹងរឿងប្រសងជារឿងរបស់ពលលោកលោកបដិបត្តិរឿងអីបើលោកតែយើងតែឈឺឆ្អាតណាលោកបដិបត្តិមិនត្រឹមត្រូវក៏មិនបានទៅឆ្លងមកយើងនៃរឿងរបស់លោកទេព្រោះយើងគោរពចំពោះប្រសងយើងលើកចិត្តដល់ព្រះអរិយសង្ឃឲ្យវាផុតពីមុខគាត់អាហ្នឹងបានគេថាយល់ត្រូវបើតាយល់ថាប្រសងមិនត្រឹមត្រូវទេទៅហើយបាទបំបត្តិរតនៈមួយញោមញាតិមើលសប្តាហ៍ថ្ងៃពុទ្ធសាសនាពពុតប្រិនិព្វានផុតទៅហើយឃើញតែរូបសំណាកទេបាត់ហើយព្រះធម៌នៅក្នុងគម្ពីរព្រះត្រៃបិដកមានតែប្រសងហើយដែលមានរូបនៅឲ្យយើងឃើញសប្តាហ៍ថ្ងៃហ្នឹងអាប្រសងអ្នកសិក្សានៅពុទ្ធវចនៈធឿហ្នឹងមកសំដែងប្រាប់ដល់ញោមញាតិពុទ្ធបរិស័ទអានឹងមិនចាំវាទៀតតោងគ្នាអញ្ចឹងចាំបើអស់ប្រសងទីញោមមិនគោរពប្រសងទីពុទ្ធសាសនាធ្វើអីវាអស់សត្វថ្ងៃដែលមានរូបរៀងជាតំណាងពុទ្ធសាសនាដែលសត្វគឺប្រសងហ្នឹងឯងថ្ងៃណាញោមញាតមើលទៅឃើញថាប្រសងតំណាងបានជាសាងវត្តសាងអារាមអីប្រគេនដល់លោកហ្នឹងនឹងបានថាពុទ្ធសាសនានេះក្នុងបត្រៃបិដកត្រូវសិក្សាឲ្យស្មើគ្នាលះបងមួយអត់បានទេអានេះជំរាបញោមញាតឲ្យកុំឲ្យថាអើយយើងទៅបដិបត្តិទៅអភិធម្មមិនក៏មឹងម៉ាត់ណាស់ស្អីឯណាអត់ទេតែចោលទៅសូត្រចោលនេះប្រលោកសំដែងហើយពុទ្ធសំដែងរួចឲ្យប្រាប់ទោសនៃការបដិបត្តិតែមួយមួយហ្នឹងមិនចឹងត្រូវឲ្យស្មើគ្នាទាំងអស់បានវាទុបវាទៀកទាញអញ្ចឹងណាក្នុងសំញោមញាតជ្រាបនិយាយពីមេគាដែលត្រូវបដិបត្តិនោះហើយពុទ្ធសាសនាមិនជាសាសនាដែលបន់ស្រន់បួងសួងទេណាសុំឲ្យអាទិភាពខាងក្រៅមកជួយអាមកជួយសុំឲ្យអីសូនរាយព្រះព្រំអីមកជួយដល់យើងអាហ្នឹងមិនពុទ្ធសាសនាទេមែនទេអាហ្នឹងឯងសាយើងបានសិក្សារៀនសូត្រដល់កើតមកឃើញគេធ្វើតែយ៉ាងស្មានទៅនឹងឯងពុទ្ធសាសនាហ្នឹងគាត់នាំគ្នាធ្វើគោរពគ្រប់តែគ្នាទៅវាប្រះចាកមេគាពុទ្ធសាសនានឹងវាមែនសម្រាប់ពុទ្ធសាសនាមានរតនត្រៃ3ហើយទី1គឺពុទ្ធរតនៈទី2ធម្មរតនៈទី3សង្ឃរតនៈសម្រាប់អេសូនរាយប្រព្រំជារតនៈក្នុងសាសនាព្រាហ្មណ៍ទេសាសនាព្រាហ្មណ៍គេមានរតនៈ3ដែរគឺទី1អេសូព្រះអេសូទី2ព្រះនរាយទី3ព្រះព្រំរតនៈ3ដូចគ្នាទាំងអស់សម្រាប់ពួកព្រាហ្មណ៍ទេអ្នកកាន់សាសនាព្រាហ្មណ៍ទេដែលគេបួងសួងបន់ស្រន់នៅព្រះរតនត្រ័យគេនោះឲ្យជួយទំនុកបំរុងឲ្យប្រទានពរជ័យអ្វីដែលគេត្រូវការចាំបានហ្នឹងព្រោះយើងសម្រាប់ពុទ្ធសាសនាគឺយើងមានរតនត្រ័យ3គឺប្រពន្ធប្រធិបសំជារតនៈបានជាឧបាសកបាសិកាគ្រប់រូបទាំងអស់
ត្រូវតែថ្វាយខ្លួនបដិញ្ញាខ្លួនយកបរតនត្រ័យប្រពុតប្រទើប្រសងជាទីពឹងទីរលឹកស្មើដោយជីវិតបបិនខ្លួនសាសនាព្រាហ្មណ៍គេសុំយកព្រះឥសូរព្រះនរេយ៍ប្រព្រំជាសរណៈស្មើដោយជីវិតបបិនគេវាខុសគ្នាចឹងហើយញោមញាតពុទ្ធសាសនាមិនយកប្រពុតប្រទើប្រសងមកជាបដិញ្ញាជារតនត្រ័យទីពឹងទៅយកឥសូរនរេយ៍ព្រំហ្នឹងមិនមែនពុទ្ធសាសនាណាអានឹងតែបខោនឹងសុំឲ្យញោមញាតយល់ញោមស្ដាប់បានហើយណាអើអាត្មាជឿថាបានខ្លះបានខ្លះបានទៅបែកបានក្តីបានក្តីណាកុំធ្វើម៉េចទៅតាមនិស្ស័យឧបនិស្ស័យរបស់ញោមញាតគ្រប់គ្នាទាំងអស់បានអាត្មាសំដែងនេះមិនបានខ្លែងបានបណ្ដោះមិនទេបងនិយាយប្រាប់ត្រង់ត្រង់ថាអវយពុទ្ធសាសនាអវយមិនពុទ្ធសាសនាបានថាបើញោមនៅតាមពេលនេះរកអីសូននរេយ៍ព្រំឲ្យមកជួយទេមិនមែនពុទ្ធបរិស័ទទេតែបានទេញោមណាតែអាត្មាសំដែងនេះមិនមែនប៉ះពាល់ទៅលើសាសនាព្រាហ្មណ៍ទេតែបើញោមកាន់សាសនាព្រាហ្មណ៍រំលឹកចោលទីពឹងចៅរតនត្រ័យក្នុងសាសនាព្រាហ្មណ៍តែកុំយកពុទ្ធប្រទើប្រសងពុទ្ធសាសនាមកទីពឹងយល់ទេហើយវាច្បាស់តកាន់ហ្នឹងទៅអាត្មាអត់ថាទេដល់វាច្របោកច្របល់វាមិនដឹងជាស្អីតែច្របោកច្របល់មិនដឹងជាស្អីតាមម៉េចទៅអានេះប្រាជ្ញាលឿនទេញោមណាបើថាញោមកាន់សាសនាព្រាហ្មណ៍សំរតនត្រ័យទៅឯសូនរេព្រំជាសរណៈបើញោមកាន់ពុទ្ធសាសនាតរោសមាទាននៅព្រះពុទ្ធពទប្រសងជាសរណៈទីពឹងតដល់សំតងពីយ៉ាងខ្ញុំតឹងពីណាជួយណាបើពុទ្ធសាសនាបំរៀនឲ្យយើងធ្វើការព្រហ្មញ្ញសាសនាបំរៀនឲ្យយើងបន់ស្រន់ឲ្យព្រះជួយហៅព្រះជួយមកវាខុសគ្នាទាំងអស់អញ្ចឹងអញ្ចឹងបើខ្ញុំហៅព្រះជួយបានហើយចាំមកកាន់ពុទ្ធសាសនាទៅអីខ្ញុំពិបាកធ្វើការណាមកប្រពន្ធបំរៀនឲ្យធ្វើការអើសាសនាព្រាហ្មណ៍បានរៀនឲ្យពឹងព្រះវិញចឹងអើដល់អញ្ចឹងទៅបុរាណនោះថាអើចាប់ត្រីដៃពីរតន្ត្រាហាមញោមចាប់ត្រីដៃទាំងពីរអាមកខាងចាប់ត្រីមួយអាមកចាំត្រីមួយណាតន្ត្រាហាមណាត្រីវរើកន្ត្រងចាំនេះរួយលបូតអស់ចាប់ត្រីដៃពីរតន្ត្រាហាមចាក់អង្គយងកាមហាមមិនឈ្នះចាក់អង្គចោលទៅយងកាមហាមក៏មិនឈ្នះឃើញតម្រៃជុះទៅជុះតាមកងរយៈបន់ព្រះទៅសំភះអបយ៉ាបណាឃើញណាបន់របស់ពុតពុតនៅទៅសំភះបយ៉ាបបយ៉ាបណារៈនៅទន្លេដែលអ្នកទន្លេគេតែងធ្វើខ្ទមបយ៉ាបដាក់ក្នុងរៀនគេហ្នឹងណាអញទីពឹងអ្នកទន្លេទៅសុំអីប្រយាមនឹងជួយគៀងត្រីឲ្យមកចូលម៉ងចូលលោបអីគេណាគេបូជាអញ្ចឹងណាបានទេហ៎ចាំបើអញ្ចឹងចាប់ត្រីដៃតែមួយហើយញោមអើយកុំទៅចាប់ត្រីដៃទាំងពីរវាអាសាបងដូចថាឲ្យប្រពុតសាសនាប្រពុតពន្រៀនឲ្យយើងធ្វើការសាសនាព្រាហ្មណ៍គេឲ្យយើងសុំព្រះឲ្យជួយអីគេនេះអត់មានធ្វើការងារទេបានសាសនាព្រាហ្មណ៍ពុទ្ធោថាមានតែហេតុឬគ្មានផលហេតុម៉េចចង់បានអីសុំឲ្យព្រះឥសូរនរេយ
ទេវតាគ្រប់អង្គទាំងអស់ដែលមានមហិទ្ធិឫទ្ធិនោះប្រទានឲ្យអានឹងជាហេតុហើយប៉ុន្តែមិនដែលឃើញឯសូននរេកាន់អីយកមកឲ្យយើងអត់តទេសោះអានេះថាមានហេតុអត់ផលណាបានទេសម្រាប់ពុទ្ធសាសនាប្រពន្ធលោកពន្រីនៅធ្វើការសិតស្អីធ្វើការធ្វើដោយកាយដោយវាចាដោយចិត្តនឹងឯងកាយកម្មវិជ័យកម្មមโนកម្មក្នុងអដ្ឋង្គិកមិអរិយមិគឺធ្វើដោយកាយដោយវាចាចិត្តទាំងអស់កម្មទាំងអស់ដែលត្រូវធ្វើសំបីតែការងារអាជីវកម្មរបររោចិនជីវិតរបស់ញោមញាតិសាស្ត្រក៏ធ្វើដោយកាយដោយវាចាចិត្តតែគ្នាមនុស្សត្រូវតែធ្វើការជាអស់និងជាពាក្យទូលមានព្រមប្រដៅរបស់ប្រពន្ធបើចឹងបើថាញោមញាតពុទ្ធបរិស័ទជឿប្រពន្ធខំធ្វើការកុំបានស្រន់អើបើជឿសាសនាព្រះមិនធ្វើការតែបានស្រន់នៅដេកទៅតាមបានទេចាំញោមណយអើនឹងប្រយ័ត្នណាប្រយ័ត្នអរិកាងៀងជាគ្រឿងទីពឹងរបស់ព្រះយើងគ្រប់គ្នាមានកម្មមានកម្មមានផលធ្វើកម្មបានផលការងារជាទូកម្មសម្រាប់ព្រះពុទ្ធសាសនាធ្វើដែលព្រះអង្គសម្ដែងធ្វើអត់សតមានហេតុមានផលរបស់កើតលើโลกនេះសង្ខារមានវិញ្ញាណគ្រប់គ្រងក្តីអត់វិញ្ញាណគ្រប់ក្តីសតមានហេតុមានផលទាំងអស់ព្រះពុទ្ធលោកយល់យ៉ាងលបអីដែលអត់ហេតុអត់ផលព្រះពុទ្ធសាសនាបដិសេធអត់ទទួលយកទេអានឹងវាគ្មានប្រយោជន៍ទេវិជលាឯនោះគេមកបោថុជានេះក៏អនរយោបើធឿរបស់ព្រះអរិយគឺមានហេតុផលហេតុផលញោមស្អីក៏មានហេតុផលអញ្ញុំអតេអតេញោមឃើញផ្កាឈូកនេះឃើញផ្កាមលិះផ្លែឈើនេះអានេះវាជាផលហេតុរបស់វាមិនមានដើមឈូកបានមិនមានផ្កាអើវាមានដើមមលិះមកមានផ្កាមលិះយល់ទេអើវាមានដើមក្រូចបានវាមានផ្លែក្រូចអាហ្នឹងឯងផលដើមវាជាហេតុហេតុផលទាំងអស់មណាលណាតាទេផ្កាឈូកវាធ្លាក់ពីលើមេឃមកអត់មានដើមគេអត់ឈឺទេពុទ្ធសាសនាហ្នឹងគេដឹងថាដើមឈូកនោះដុះក្នុងបឹងក្នុងទៅពីងទៅតិចដល់បើវាមានផ្កាមកនេះជាហេតុផលឲ្យដល់ញោមញាតតែជាមនុស្សស្មានអត់ហេតុផលតែមិនគិតថាអញមានហេតុផលដែរហ្នឹងហេតុផលអាចដូនជីតារបស់ពញយើងនេះជាផលរបស់ម៉ែឪគាត់ហ្នឹងដល់ដូនជីតាជាផលវាត្រឡប់ទៅជាហេតុវិញបានមកលោកឪពុកនេះម្ដាយយើងជាផលទៅវិញហើយដល់លោកឪពុកនេះម្ដាយតែជាផលវាត្រឡប់ទៅជាហេតុវិញបានយើងជាផលយើងជាផលត្រឡប់ទៅជាហេតុវិញបានកូនយើងជាផលកូនដែលជាផលត្រឡប់ទៅជាហេតុវិញបានចៅប៉ុណ្ណឹងយល់ហើយហេតុផលហើយបងរាហេតុរបស់យើងនឹងប្រមាណ100លានកោតហេតុទៅតែតតតតគ្នាមកបានញោមញាតិខ្លះដែលមិនយល់ដឹងពីហេតុផលហ្នឹងធ្វើអីនឹកតាញាតិបំពេញសណ្ដានទេអានឹងនឹកអីនឹកតាញាតិបំពេញសណ្ដានទេសំបីតែជូនបន់ទៅក៏ជូនបន់តែញាតិបំពេញសណ្ដានទេចាក់សណ្ដានរົບលៀនមុនណាបំពេញនឹងមិននឹកផងណានឹកអីតែបំពេញសណ្ដានហ្នឹងអានេះមកពីយើងអត់ដឹងអានេះយើងមិនដឹង
ញាតបំពេញសੰដាននោះក្រាន់តែលោក5តែមនុស្សយើងស្គាល់គ្នាបានតែប៉ុណ្្នឹងឯងលើយើង3ក្រោមយើង3យើងនៅកណ្ដាលគេផត់នោះអត់ស្គាល់គ្នាទេវាអស់វាស្គាល់ប៉ុណ្្នឹងអើតែយាយតាណាបាននៅទិនចៅទួតបានប្រមាណនេះអត់ទេចៅទួតនេះណាដែលទៅទិនយាយទួតតាទួតអត់តាទេបង្កើតតាបង្កើតជាងកាយអត់ទេផងនេះលោកប្រាប់តែមនុស្សស្គាល់គ្នាប៉ុណ្្នឹងឯង7តដល់យើងវិញមិនយល់អតិកុសលឲ្យតែបំពេញសណ្ដានចារឹបលៀនសណ្ដាននោះមកយើងមិនចែកគ្នាផងថាមកពីអត់ដឹងតាមណែហើយថាងណែប្រាប់ឲ្យដឹងហើយកុំមកជាងអៀតជាងអល់ច្រើនពេកថាឲ្យបើកចិត្តឲ្យទូលំទូលាយដូចតេកណានុប្រធានថ្ងៃនេះមិនមែនអតិសចំពោះតែលោកវណ្ណជាទេគឺអតិដល់តញាតសពគ្រប់សណ្ដានទាំងអស់ទាំងអត់ឲ្យយើងមិនស្គាល់ឡើយសិលាចារឹកដូនតាឃើញលោកថាអំពើជាកុសលផលបុណ្យដែលខ្ញុំបានធ្វើហើយនេះខ្ញុំសូមផ្សព្វផ្សាយជូនដល់ញាតរបស់ខ្ញុំសពគ្រប់សណ្ដានទាំងអស់ពីបុរាណដូនតាឃើញលោកថាអញ្ចឹងសពគ្រប់សណ្ដានទាំងអស់បើដល់សពថ្ងៃឃើញគេថែមថាញាតសពគ្រប់សណ្ដានក្នុងសង្សារវដ្តក៏ល្អដែរមកសង្សារវត្តកើតណាក៏គេអត់ទិសឲ្យដែរអានឹងសំឲ្យជ្រាបអញ្ចឹងឲ្យយល់ឲ្យដឹងណាបានទេហើយអានឹងវាហេតុផលហេតុផលហេតុផលតាមមានតាមមានផលអត់ហេតុប្រពន្ធអត់ឈឺទេមិនឲ្យយើងឈឺទេអាតាមមានផលអត់ហេតុក៏ប្រពន្ធមិនឲ្យឈឺមានណាបើក៏មិនអត់ឲ្យឈឺទេអាដូចយើងថាយើងសំសេចក្តីសំឲ្យទេវតាអេសូនរាយព្រំប្រទានឲ្យយើងកាន់អសុំមកដែលឃើញណាតើអេសូនរាយព្រំយើងមិនដែលឃើញផងណាឮតែគេថាតតគ្នាណាតាមនេះខ្ញុំណាមកកាន់តតនេះទេអើបើពុទ្ធសាសនាបានច្បាស់ព្រះពុទ្ធជាមនុស្សព្រះធើជាពាក្យទូលមានព្រិនបដៅរបស់ប្រពន្ធព្រះសង្ឃជាមនុស្សសត្វតែមនុស្សក្នុងពុទ្ធសាសនារួយសាសនាដតីអេសូននរាយព្រំជាទេវតាបដៅមនុស្សទូមានមនុស្សរចនាសម្ព័ន្ធជោគវាសនារបស់មនុស្សណាសាសនារបស់ទេវតាបើបើសាសនាជាសាសនារបស់មនុស្សតែបានយំណាវាខុសគ្នាហើយយំសោតឲ្យសត្វថាទេវមនុស្សសាណងព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សប្រពន្ធជាមនុស្សប៉ុន្តែគ្រូប៉ុន្តែទេវតាប៉ុន្តែខ្ញុំមើលមកអានេះណាមានអនុភាពជាងមនុស្សប៉ុន្តែធ្វើគ្រូបរិញ្ញទេវតាផងបរិញ្ញមនុស្សផងវិសាសនាដតីមានតែទេវតាមកបរិញ្ញមនុស្សទេគាត់មានទេណាវាខុសគ្នាអញ្ចឹងបានពុទ្ធសាសនាញោមញាតពុទ្ធបរិស័ទសិក្សាឲ្យច្បាស់លឺទៅងាយស្រួលបំផុតអត់មានត្រូវការទីពឹងអតិភិបខាងក្រៅទេបន់ស្រន់ខាងក្រៅអមជួយមិនមានតែព្រះពុទ្ធសាសនាព្រះអង្គទូលមានឲ្យមនុស្សសង្គ្រោះគ្នាឲ្យជួយគ្នាជួយមនុស្សដូចគ្នាណោះអានេះមួយយ៉ាងនេះមួយយ៉ាងសំបីតែពុបការីជនដែលលះលោតែក៏នៅតែឲ្យជួយដែរធ្វើបន់ផ្សាយកសលនោះអតិសង្គ្រោះទៅអ្នកងប់ហើយណាប៉ុណ្ណឹងជាអ្នកងប់ទទួលបានបានយ៉ាងអត់ដឹងទេតែបើសម្រាប់មនុស្សក្នុងមនុស្សសង្គ្រោះទៅឃើញព
ប្រពន្ធលោកពន្រៀនឯម៉ែឪនោះសង្គ្រោះកូនហើយអ្នកតាមិតាសង្គ្រោះកូនដោយស្ថាន5យ៉ាងហើយប្រពន្ធលោកពន្រៀនកូនឲ្យសង្គ្រោះម៉ែឪវិញ5យ៉ាងដូចគ្នាហើយលោកពន្រៀនប្តីឲ្យសង្គ្រោះប្រពន្ធ5យ៉ាងពន្រៀនប្រពន្ធឲ្យសង្គ្រោះប្តី5យ៉ាងណាពង្រៀនគ្រូឲ្យសង្គ្រោះសាពង្រៀនសាឲ្យសង្គ្រោះលោកគ្រូមកទៅវិញទៅមកចុះពង្រៀនចវាយនាយឲ្យសង្គ្រោះកម្មករពង្រៀនសាកម្មករឲ្យសង្គ្រោះចវាយនាយវិញវាពាក់ព័ន្ធទៅអស់តែនឹងសង្គមរបស់មនុស្សទេមានតេតងអីទេពង្រៀនមនុស្សឲ្យសង្គ្រោះគ្នាដល់តែពេលនេះសង្គ្រោះជីវិតមនុស្សដូចគ្នាឃើញអ្នកកំសត់ទូរគាត់ក្រអកសត់អីយើងជួយសង្គ្រោះគ្នាទៅដើរទៅតាមផ្លូវឃើញអ្នកជារាពិការសត់ខ្សោយញ៉ឹងអង្គុយសំទានអីកំដៅហួរចែកគ្នាទៅ4-500រៀលមកប៉ុណ្ណឹងនឹងជាកិរិយាសង្គ្រោះហើយហើយបើសង្គ្រោះគំទៅគិតថានេះខ្ជិលរោស៊ីអានឹងយកទៅផើគំទៅត្រេះរីរោឯប៉លញ៉ោអត់បានបន់ទេអាយយើទៅយកទៅធ្វើអីតាមតែវាទៅបើវាយកទៅផឹកស្រាបាបខ្លួនវាតែមានបាបយើងអ្នកអោយទៀនឯណាតាមបានទេញោមណាអត់មានតេតោងយើងទេជាកិរិយាដែលយើងជួយវាតែយកទៅប្រើទៅអីតាមរឿងអ្នកឯងទៅអត់បានចែកបាបវាមិនវាយកទៅផឹកស្រាសវឹងដល់យើងផងឯណាអត់ទេសវឹងទៅវាទេផឹកទេតាមបានទេហើយអីប្រពន្ធថាអានឹងឯងស្រែបុនយើងណាតាមបានទេញោមណាបើមិនមានអ្នកកំសត់ទូរគាត់កំព្រាយើងបានអីនឹងបរិច្ចាគទានឲ្យវាហ្នឹងធ្វើបុណ្យប្រកាសឲ្យយើងឲ្យវាដូចក្របពូជយោទៅសាប្រុសហ្នឹងឯងបានបុណ្យអត់ឲ្យទៅត្រេះរីថានឹងខ្ជិលរោស៊ីអានឹងយកទៅផឹកឲ្យអត់មាននិយាយតែគិតយ៉ាងអត់បានបុណ្យទេគិតថាអញសង្គ្រោះអ្នកឯងឃើញអ្នកឯងអត់បាយបរិភោគឃើញអត់ខោអាសនៈពាក់ឲ្យទៅទិសដៅយើងចឹងទេអ្នកយកធ្វើអីរឿងបើអ្នកឯងទេរៀងរៀងខ្លួនពុទ្ធសាសនាមែនណាធ្វើបាបយកបាបដើម្បីចែកយើងបានតែអ្នកណាតែមែនហ្នឹងអ្នកណាធ្វើអីបាននឹងរៀងខ្លួនប៉ុណ្ណឹងឯងជាពុទ្ធសាសនានឹងសំអយងៀតពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបធ្វើដែលព្រះអង្គទ្រង់សម្ដែងហើយទុកឲ្យតែមនុស្សទេសម្រាប់បដិបត្តិជំរះសេចក្តីអាក្រក់ដែលកើតមានក្នុងកាយក្នុងវាចាចិត្តហ្នឹងអជាមរានបញ្ញាមានបណ្ណាមេធើយកមកបានស្រន់គួងសួនទេបណ្ណញោមញាតពុទ្ធបរិស័ទដល់វាមិនយល់ទៅមិនសុំឲ្យតាទេវតាឲ្យសូនរាជួយទៅមកបានសុំឲ្យប្រពុតប្រទៀនឲ្យឲ្យខ្លួនទៅទៀតវាជ្រុលដល់មកប្រពុតនឹងទៀតប្រពុតអត់មានអីទេណាញោមមានអីទៅទេសោះមានសបង់មួយចពោមួយបាទមួយប៉ុណ្ណឹងឯងកាលឯលោកចេញពីនគរទៅគ្មានដឹកទ្រព្យសម្បត្តិអីយកទៅទេអត់ទៅតែខ្លួនទេដល់ទៅពូមានអីសល់ញោមក៏មិនសំបីតាបាទនឹងស្វងជាពោខេដេកាមហាព្រំទេសង្គ្រោះលោកហ្នឹងយកមកផ្ដាល់ឲ្យលោកបរិខាអ្នកបួនឯងព្រំសង្គ្រោះលោកទៀតអញ្ចឹងទៅមានស្វងជាពោឯណាបួហ្នឹងមានបាទឯណាអញ្ចឹងអត់មានអីទេហើយដែលញោមមិនដឹងស្មានតែប្រពន្ធនឹងមានទ្រព្យមានសម្បត្តិទៅសុំឲ្យប្រពន្ធប្រទៀនឲ្យវាកាន់តែខុសទៅទៀតតាមបានទេញោមណាបើអញ្ចឹងឈប់សុំឲ្យអេសូននារីទេវតាប្រទៀនអីឲ្យក៏ឈប់សុំឲ្យប្រពន្ធប្រទៀនអីឲ្យក៏ឈប់អត់មានទេ
យើងគោរពប្រពុតគោរពក្នុងឋានៈថាប្រពុតជាមហាអ្នកប្រាជ្ញជាកំពូលអ្នកប្រាជ្ញដែលព្រះអង្គមានបញ្ញាធំទូលំទូលាយក្លាលែងអិតមានណាមានបញ្ញាគោរពក្នុងឋានៈអ្នកប្រាជ្ញទេដូចគោរពក្នុងប្រធើថាប្រធើជាមេគាដែលជាផ្លូវទុកឲ្យយើងដើរតាមព្រះធម៌ទេយើងជ្រះថ្លាក្នុងព្រះសង្ឃថាព្រះសង្ឃជាស្រែបន់ដែលសម្រាប់យើងសាពូជប្រុសបច្ច័យ4ទៅនឹងទៅលើព្រះសង្ឃនោះហើយព្រះសង្ឃនេះជាអ្នកសិក្សានៅបរិយត្តិធម៌ពាក្យទូមានព្រះបដារបស់ព្រះពុទ្ធមកសម្ដែងប្រាប់យើងពីព្រះពុទ្ធសាសនាមានសិលសមាធិបញ្ញានៅអីគេក៏រំយ៉ាងទេអត់ទៅបន់ស្រន់ធ្វើអីទេតែបានទេមានទេពុទ្ធសាសនាជាសាសនាឲ្យធ្វើការតើអត់ដល់ញោមមិនយល់ក៏ចែតរាវទៅប្រទេសផ្ដាស់ដូចដើរកើតឡើងតើអើឡើងឃើញអីមកថានឹងម៉ែវិញញោមឃើញគេធ្វើអីតើនឹងឯងពុទ្ធសាសនានឹងឈប់អញ្ចឹងទៅត្រូវសិក្សារៀនសូត្ររញញុំបានទៅរៀនសូត្រផ្ទាល់ដោយខ្លួនឯងអាត្មាមកប្រាប់នឹងគឺនឹងហើយការស្ដាប់ឲ្យកើតបញ្ញានឹងជាសេចក្តីពេកសម្រាប់ញោមញាតពុទ្ធបរិស័ទគ្រប់គ្នាឯពុទ្ធសាសនាប្រពន្ធលោកឲ្យតម្លៃមនុស្សទេអត់បានឲ្យតម្លៃអីសូន្យរាជទេវតាអិនព្រំអីតើតែសោះព្រះអង្គទ្រង់សម្ដែងថានៅលើផែនដីនេះក្រមេឃនេះគ្មានអ្នកណាមានបញ្ញាមានដែកជាមានអនុភាពអីស្មើនឹងមនុស្សមិនមែនទេនឹងជាពុទ្ធិការបស់ព្រះពុទ្ធប្រាប់ថាអញ្ចឹងបើយើងមានមិនដឹងណាមានដើព្រះពុទ្ធលោកឲ្យតម្លៃមនុស្សឯណាពោលអត់ឲ្យតម្លៃទេទេវតាព្រះអង្គជ្រាបថាទេវតាប្រអិនប្រព្រំនេះជាធម្មពលជាមហាយទៅពីមនុស្សទេមនុស្សដែលធ្វើល្អអស់ជីវិតទៅទៅកើតជាទេវតាអិនព្រំជាមហាយវិញចឹងចេះចាំទៅនិយាយអីពីរឿងទេវតាអិនព្រំនឹងនិយាយទៅពីរឿងមនុស្សនោះបាទដែលជាធម្មពលដើមនឹងតែបានទេបាទដែលជាធម្មពលដើមរបស់ទេវតាអិនព្រំនរកប្រែតអីទាំងអស់ធម្មពលទៅពីមនុស្សទាំងអស់បើអញ្ចឹងទូលមានអប់រំមនុស្សតែមនុស្សធ្វើល្អអស់ជីវិតទៅកើតទេវតាតែមនុស្សធ្វើអាក្រក់ទៅកើតអវិជ្ជានរកអបាយភូមិសារជាតិទៅពីមនុស្សទាំងអស់បើអញ្ចឹងត្រូវព្រះអង្គទូមានព្រះបដាមនុស្សទេអត់មានយកប្រតិទុកដាក់នឹងទេវតាអិនប្រមអាហ្នឹងវាទៅដោយស្វ័យប្រវត្តិតែមនុស្សធ្វើល្អទៅឯងហ្នឹងអញ្ចឹងឥឡូវសំដែងរឿងមួយទៀតមកប្រមាណមក4កន្លះហើយមកតាំងពីម៉ោង2យាយមកដល់លឺអាចារ្យនមស្ការក៏មិនទាន់ចូលទេមកតាំងមិនចេះនោះអូទៅដែរគាត់នឹងអង្គុយចាំជាងមកម៉ោងពេលចាំរំសោតមន្តចាំជាងមកម៉ោងអញ្ចឹងហើយសាមញ្ញញាតិយកឲ្យដកបោះដោះស្រាយពីគេខ្លាចគេថាយោថាលិមន្តមកទឹកគ្រប់ប៉ុណ្ណឹងឡើយអើវិញចឹងរៃតែអញ្ចឹងហើយវិញចឹងរៃតែអញ្ចឹងនេះអាចារ្យរត់មកផ្សឹមនេះលើ3ថាទៅនិមន្តអាត្មាមកតែលមានរាប់ពាន់ដុល្លារបូជាបានមកអើយម្ចាស់ថ្លៃអាត្មារត់ទៅពធរម្ចាស់ថ្លៃ
អាត្មាដែរមិនដែលមានការវាតអាតអីបងពីញោមតែឃោសនារិញគេសាងអាយអាត្មាមិនដែលរិញណាបងតាមានញោមណាតាមតែរិញគេណាបងមកទេសនាតទេតតែចប់គឺចប់ហើយមិនយកក្រេទេសនានេះជាឱកាសរិញគេទេបច្ច័យធ្វើនេះនៅអត់មានទេមានទេបងញោមញាតចេះតែយល់ខុសអាត្មាសង្ហើយនេះវាត្រូវមាត់គេគ្រប់តែក្នុងហ្នឹងញោមញាតពុទ្ធបរិស័ទសាសគុណថាគុណអើយគុណចាស់ជារាក្រំគ្រាឈប់និមន្តទៅទេសនាទៅបន់ទៀនស្រុកឆ្ងាយទៅរសាសុខភាពឲ្យគេបដៅយើងចឹងទៀតមែនទេនេះគេបដៅហើយបងអាណឹងចាំមួយទៅគេអត់សប្បាយចិត្តគេទេអាមួយទៀតគេថាអើយចាំមកហៅនិមន្តអាត្មាទៅដែរប៉ុន្តែឯអ្នកស្រែអ្នកចំការវាខ្សត់ខ្សោយអពរនិមន្តលោកទៅតើតាមានប្រាក់រាប់ពាន់ដុល្លារប្រគេនលោកបានលោកទៅគេណែចឹងរៃសំសំអញ្ចឹងអាត្មានេះមិនដែលបានគិតពីប្រកាសអីទេគេថាត្រេកអរទៅតាមបានតាមមានញោមឲ្យបណាក៏យកប៉ុណ្ណឹងអានេះមិនចឹងបានបានតែឲ្យថាទេវាមិនពេញចិត្តចាំបានណាអត់ទេហើយបានតែអ្នកក្រុងទេបានសេះថៃកាប្តីមន្ត្រីទេបាននិមន្តលោកបានឯអ្នកស្រីជាកាមមិនអត់បានទេអាត្មាអ្នកណាក៏ដោយនៅរុងរៀងពីមទន្លេជាយដែរអ្នកណាឲ្យតែត្រូវការអាត្មាទៅហើយអាត្មាទៅចម្ងាយរាប់រយគីឡូក៏ទៅដែរទៅបំពេញបំណងរបស់ញោមញាតពុទ្ធបរិស័ទទៅប្រាប់ធ្វើប្រពុតនោះឲ្យញោមញាតបានដឹងគឺបំណងគឺអញ្ចឹងទៅអានឹងជាការងារសម្រាប់អាត្មាអ្នកបួសហ្នឹងមិនការសាងកុដិសាងសាលាវិហារជារឿងរបស់អ្នកបួសទេញោមកុំច្រឡំណាហ្នឹងណាបានអង្គខ្លះលោកសម្បងក្នុងការកសាងកុដិសាលាថាអូអានឹងជាសម្បងអស់ចាមែនទេការកសាងការធ្វើបច្ច័យ4គឺញោមញាតក្រហាស់ទេដែលជាអ្នកត្រូវផ្គត់ផ្គង់បច្ច័យ4ដល់ព្រះសង្ឃនោះអបកេនបច្ច័យវបច្ច័យទី1អាហាបិណ្ឌបាតបច្ច័យទី2ទីសេនាសនៈកុដិសាលាវិហារអីទី3ឆ្នាំជាបារោទី4អានឹងញោមញាតតែអ្នកទំនុកបំរុងក៏ប៉ុន្តែវាអត់ញោមញាតបរិស័ទជើងវិញវាខ្វះសមត្ថភាពធ្វើម្កាក៏ខ្ញុំផ្ដើមឲ្យតិចទៅតែអាត្មាថាបែបនេះអាត្មាក៏នៅតែរើខ្លួនវាមិនរួយរើខ្លួនមិនរួយហ្មងវត្តអាត្មាបរិស័ទសត្វតាមប្រជាបរដ្ឋធម្មតាហើយចង់សាងអីទៅមិនសាងកើតតែអាត្មាខ្ញុំផ្ដើមទៅឲ្យសាងកុដិសាលាថាតែប៉ុណ្្នឹងឯងថាមកថាដោយអត់សบายចិត្តប៉ុណ្ណឹងបើយើងមិនថាវាអត់កើតបានអាចារ្យគណៈកម្មការបានទៅក៏កសាងជាបណ្ដាបណ្ដាទៅកណ្ដាបណ្ដាតែអាត្មាអត់ពេញចិត្តទេព្រោះមិនការងាររបស់អាត្មាទេការងាររបស់អាត្មាគឺដើរប្រាប់ធ្វើញោមញាតឲ្យស្គាល់ដឹងពីពុទ្ធសាសនាកិច្ចការសំខាន់ណាស់បានជាខំតស៊ូទៅណាក៏ចេះតែទៅដែរទៅប្រាប់ញោមញាតព្រោះឃើញញោមញាតដូចម្ដងជាងឯងក៏កាយចេញមកបើអត់ឃើញអីថានឹងម៉ែទេទៅប្រាប់ថាមែនទេម៉ែវាណាគិនដាក់ដូចគ្នាចឹងឯង
ប្រាប់ឲ្យដឹងចឹងបានខំតស៊ូព្យាយាមនឹងសុំឲ្យញោមមានអាជីពណាណាណាតហៅបានលើកណែងតែវិជិនថ្ងៃខែដែលមាននិមន្តគេនិមន្តហើយថ្ងៃនោះទៅអត់បានទេបបិនហ្នឹងក៏នៅតែឆ្លៀតប្រាប់អ្នកដើមមកថាញោមលេងលោកទៅពេលវេលានៅឆ្ងាយដែរកែឲ្យផុតពីថ្ងៃអាត្មារវល់ទៅអាត្មានៅទៅបំពេញបំណងរបស់ញោមពយន្តអ្នកដើមប៉ុនយ៉ាងទៀតថាញោមកែទៅអាចសម្រួលបានសម្រួលឲ្យខុសទៅអាត្មាទៅហើយអត់មានទេសទើជាងអៀតជាងអល់អីទេសប្បាយចិត្តនេះជំរាបញោមត្រង់កុំគិតថាអញក្រមហ៊ានទៅនិមន្តអត់ទេបើញោមយកគិតវាខុសអ្វីពីចរិតពីអេរិយាបថពីទឹកចិត្តរបស់អាត្មាអត់ទេអាត្មាមិនធ្វើអីឲ្យញោមញាតលំបាកដោយសារអាត្មាទេអាត្មាធ្វើខ្លួនឲ្យសាមញ្ញបំផុតលំមិនអាត្មាធ្វើខ្លួនឲ្យសាមញ្ញពពុតជាម្ចាស់កំពូលជាមនុស្សក្នុងប្រទេសមួយមានអំណាចមានទ្រព្យសម្បត្តិព្រះអង្គទម្លាក់ខ្លួនចុះពីនំមកនៅក្នុងដីនៅនៅដីស្មើមនុស្សធម្មតាចាយើងឃើញអញ្ចឹងត្រូវប្រព្រឹត្តទៅតាមអរិយាបថចរិយារបស់ពពុតដែលលោកប្រព្រឹត្តចឹងអានឹងរឿងមួយចឹងព្រោះយើងកូនអ្នកស្រែអ្នកចំការបោះពុះរួចទៅតម្លើងតម្កើងរិទ្ធអីយ៉ាងទៅបកអុកពីពុទ្ធសាសនាយ៉ាងតើធ្វើម៉េចឲ្យស្មើសំបីតទូរស័ព្ទរបស់អាត្មា24ម៉ោងអាត្មាមិនដែលបាត់ទេឲ្យតែលឺរោពាក្យកណ្ដាលអត្រាក៏លើកដែរតែនៅតែក្រែងញោមញៀននឹងមានអាសន្នអន់ក្រអីខ្លាំងហ្នឹងបើត្រូវនិយាយត្រូវប្រាប់យើងចាំបើយើងមិនលើកតែគ្នាវាមិនទេមិនទេញ៉ារឿងចឹងហ្នឹងវាអាសន្នបើយ៉ាងត្រូវតែលើកត្រូវតែជសួរហើយទូរស័ព្ទអាត្មាមិនដែលមានអាណាលើកជំនួសតែហៅទៅអាត្មាលើកហៅទៅអាត្មាលើកខ្លួនឯងដែលផ្ទាល់ឡើងមិនមានអ្នកកាន់អាទូរស័ព្ទផ្សេងមានអ្នកយាមខាងក្រៅអីទៅអ្នកហ្នឹងថាឲ្យចូលបានចូលអត់ទេអ្នកណាក៏ថាទៅចូលដល់ទៅចូលដល់ឡើងមកអត់មានប្របាកតាមរយៈអ្នកណាទេទទួលបដិសន្ធារៈទាំងអស់អានេះសំប្រកាសអញ្ចឹងណាយោមញាតណាអរិយជីវិតរបស់អាត្មារស់នៅដោយសារញោមញាតអញ្ចឹងទាំងអស់អ្នកណាក៏អញ្ចឹងអាត្មាដែរតាំងពីព្រះមហាក្សត្រមន្ត្រីអាមាតកហបតីអ្នកមានលោហុលដល់អ្នកដាំទ្រពដាំប្រទេសដាំតកួនក៏អញ្ចឹងអាត្មាដែរឃើញទេមិនសិនអញ្ចឹងអាត្មាយកសតបានបច្ច័យពួនគេយកមកបរិភោគហើយក៏ទៅតម្កើងខ្លួនអីមិនស្នោះគ្នាអ្នកដាំតកួនដាំទ្រពដាំតកួនដាំទ្រពដាំប្រទេសនោះផងអញ្ចឹងអានឹងគិតពិចារណាអញ្ចឹងបានធ្វើខ្លួនឲ្យស្មារតីធ្វើខ្លួនឲ្យស្មារតីនេះដូចទៅណាមកណាទៅវត្តបនវត្តដតីទៀតទៅហើយគេទៅឈោទទួលធ្វើរបងកិត្តិយសយកខ្លោះយកអីមកបាំងណែថាបានចូលចិត្តនេះយកចេញមនុស្សដូចតែគ្នាទេបើថាបាំងបាំងទាំងអស់គ្នាថាអត់ចូលចិត្តអ្វីដែលធ្វើឲ្យឃើញថាខ្លួនឯងអ្នកណាស់អ្នកអីអត់ចូលចិត្តសាមញ្ញធម្មតាអានឹងការប្រព្រឹត្តអបចឹងថ្ងៃនេះប្រកាសឲ្យណាញោមណាមិនចាំមាន1000ដុល្លារបានមកទេអូយញាតិអាត្មានេះដូចយន់ដូចយកលូងយកមកសំពងអាត្មាធ្ងន់ណាស់ណាបងអានឹងសូមអជ្រាបចឹង
បានឥឡូវទៅបន្តធ្វើអតិសនាបន្តិចទៀតអើប្រពន្ធលោកឲ្យតម្លៃមនុស្សឥឡូវនិយាយពីចិត្តណែតម្លៃនៅលើចិត្តព្រះសាសនាលោកសំដែងពីចិត្តនេះមាន4ថ្នាក់ថ្នាក់ទី1កម្មាវចរកុសលចិត្តចិត្តជាកុសលហើយប៉ុនវិជិត្រជាពាក្យក្នុងកម្មគុណ5រូបសំឡេងក្លិនរសសម្ផស្សគឺញោមញាតពុទ្ធបរិស័ទអីនេះចិត្តជាកុសលជ្រះថ្លានឹងការធ្វើទាននឹងការរសាសិលអីប៉ុនវិជិត្រជាពាក្យនឹងពុញពងវងត្រកោលកូនចៅអានេះក៏កម្មគុណ5ហ្នឹងពូថ្នាក់កម្មាវចរកុសលចិត្តនេះលុះអស់ជីវិតទៅកើតក្នុងឋានសួគ៌6ជាន់ឆកម្មាវចរសួគ៌ព្រះណាទេវតាក៏ជាប់ជំពាក់ដោយកម្មគុណ5ហ្នឹងតែឆាំឆោកម្មាវិចរជាប់ជំពាក់ដូចគ្នាទេវតាលោកមានស្រីមានប្រុសមានប្រពន្ធមានកូនបរិភោគម្ហូបអាហារដូចតែមនុស្សបណ្ណក្រិនដែលគ្រឿងភ័ក្ដិសម្ភារៈដែលប្រើប្រាស់វាខុសគ្នារបស់មនុស្សយើងយើងផលិតយើងធ្វើសម្ពត់យើងត្បាញយើងដេកខោឲ្យយើងដេកម្ហូបអាហារយើងរកគ្រឿងមកផ្សំសត្វកើតពីការងារកម្មទាំងអស់តែទេវតាអត់ទេទេវតាមិនមានការផលិតធ្វើអីទេបើទេវតាចង់បានអីក្រណនិកឡើងវាសម្រាប់តែរបស់នោះវាកើតជាទឹកក្រណនិកចង់បានអីនឹងកើតឡើងសម្រាប់ដល់ទេវតានេះកោថាផលកាលនៅមនុស្សជាកម្មវិចរកុសលអស់ជីវិតទៅកើតនោះចិត្តថ្នាក់ទី2រូបាវចរកុសលខ្ពស់ជាងកម្មាវចរកុសលពួកអ្នកដែលចម្រើនសមាធិកម្មដ្ឋានអប់រំចិត្តរបស់ខ្លួននោះពួកយោគីដល់អប់រំចិត្តទៅឡើងដល់ថ្នាក់ចិត្តនឹងបានសម្រេចអបនាសមាធិជួយចិត្តឲ្យស្ងប់ក្នុងបឋមឈាណាអបនាសមាធិអបនាសមាធិកើតបៃតេដែលញោមញៀនអ្នកចម្រើននឹងបានទទួលសេចក្តីសុខកាយសុខចិត្តអំពីសមាធិស្ងប់អត់មានអ្វីជាទុកទេអានេះគេហៅថាអបនាសមាធិឬបឋមឈានឈានទី1នឹងជារូបឈានជារូបឈានមាន5ឈានទី1ទី2ទី3ទី4ទី5វាមានអនុភាពកម្លាំងខុសគ្នាទៅតាមលំដាប់ពួកនឹងដល់អស់ជីវិតទៅកើតក្នុងឋានព្រំមានរូប16ជាន់ចិត្តថ្នាក់ទី3ដល់អរូបាវចរកុសលចិត្តអ្នកចម្រើនសមាធិកម្មដ្ឋានដែលប៉ិនលោកមិនយកវត្ថុមានរូបមកជាទីតាំងកំណត់ទេយកអរូបដោយលោកបរិកម្មយកអាកាសឡោណែអត់មានអីបល័យថាអាកាសសអនន្តោទីអាកាសឡោណែរកទីប្រមាណមិនបានកំណត់បានជាចិត្តដល់ចិត្តស្ងប់សម្រាប់ឈានថាអរូបឈានឈានអត់មានរូបទេពួកអនឹងដល់អស់ជីវិតទៅកើតក្នុងឋានព្រំអត់រូប4ជាន់ព្រំតែមានរូបទាំងអត់រូបមកអីជាន់ព្រំអត់មានភេទជាស្រីជាប្រុសអីទេព្រំក៏មិនបរិភោគអាហារអីទេព្រំមានជីវិតរស់នៅបានដោយសាមណាឈាននឹងបៃតេជួយទ្រទ្រង់ជីវិតរូបព្រំនោះឲ្យតាំងនៅបាន
នឹងប្រុសចិត្តថ្នាក់ទី4កោលោកតរៈចិត្តខ្ពស់បំផុតដែរលោកតរៈចិត្តនឹងជាចិត្តរបស់ព្រះអរហន្តទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាប្រធានលោកតរៈចិត្តគឺអស់កិលេសអត់មានទេលោកកំចាត់កិលេសអស់ហើយកិលេសក្រូតក្រៀតកំចាត់ដោយសិលកិលេសចិនកណ្ដាលកំចាត់ដោយសមាធិកិលេសចិនល្អិតកំចាត់ដោយបញ្ញាសិលសមាធិបញ្ញាសម្រាប់កំចាត់កិលេសទេគេហៅនិព្វានកិលេសអស់អត់មានសល់ទេនិព្វានកិលេសកិលេសសូន្យអស់តែខណ្ឌរបស់លោកនៅមិនទាន់និព្វានទេអាយុសួរថាលោកអ្នកអស់កិលេសហើយណាឥឡូវសំដែងឲ្យខ្ញុំញាតដឹងពីចិត្តលោកកតរៈចិត្តនឹងពួកអ្នកអស់កិលេសហើយលោកមិនចេះភ័យមិនចេះខ្លាចតក់ស្លុតញាប់ញឿទេសំបីមានជន់ណាមួយយកគ្រឿងប្រហាកំបិតកិបថាដាវលំពេងគ្រឿងអីមកចំឡោកំរៀនសម្រាប់លោកលោកអត់មានកិច្ចអត់មានគេទេលោកអង្គុយស្ងៀមកំប្រឹងអត់ភ័យអត់ខ្លាចទេវិញអ្នកណាមួយយកលៀបសការៈអីទៅបូជាបុព្វកេនលោកលោកអត់មានត្រេកអររីករាយទេស្ងៀមអ្វីដែលធ្វើឲ្យយើងភ័យខ្លាចតក់ស្លុតអ្វីដែលធ្វើឲ្យយើងរីករាយសប្បាយគឺកិលេសកិលេសណាញោមតើនៅភ័យនៅខ្លាចគឺកិលេសនៅអត់ទាំងអស់ទេតើនៅត្រេកអររីករាយគឺកិលេសហ្នឹងដែរដល់ព្រះអរហន្តលោកអស់កិលេសតែមានអីនឹងធ្វើឲ្យរីករាយឲ្យតក់ស្លុតមានអ្វីធ្វើឲ្យរំភើបអត់មានទេកិលេសអ្នកធ្វើត្រូវយល់ចាសំបីតែញោមញាតបានមកហូបអាហារអីទៅប្រគេនលោកឆាន់ដល់លោកឆាន់នោះចង់ដឹងសួរថាយ៉ាងណាទៅប្រគុណម្ចាស់មកហូបអាហារខ្ញុំកណានេះមានអជារសឆ្ងាញ់ពិសាឬយ៉ាងយឺរយ៉ាងណាបើជាតិជាបុថុជនប្រកាសជាឆ្លើយថាអោឆ្ងាញ់ហើយត្រូវមិនអើពេញចិត្តនឹងមកហូបណាឆ្លើយយ៉ាងគ្រប់តែគ្នាបុថុជនចិត្តមកព្រះអរហន្តនោះឆ្លើយថាម៉េចទៅថាចម្រើនពោញោមមហោបអាហារផ្លិតរបស់ញោមលំងតែញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានណាហ៎គឺក្រំតែញ៉ាំងត្រោតត្រង់កាយនិងជីវិតឲ្យប្រព្រឹត្តទៅបានអត់មាននិយាយពីឆ្ងាញ់មិនឆ្ងាញ់ហ្នឹងព្រះរន្ធចិត្តអើចាំពេលមកយ៉ាងទៀតនិយាយពីព្រះអរហន្តថាអស់កិលេសឲ្យចិត្តលោកយ៉ាងម៉េចមានអីធៀបបដោយថាមានកាលធៀបបដោយព្រះសម្មាសម្ពុទ្ធថាដូចទឹកសមុទ្រខ្ញុំញាតទៅលេងកំពង់សោមលើក្រោយទីណាលើពីមុនទៅអត់ដឹងទេបើទៅលើក្រោយទៅពីនេះថាចិត្តព្រះរហន្តដូចទឹកសមុទ្រស្អាតបរិសុទ្ធគ្មានធូលីកកលំអងដីអីលាជាបលនៅទឹកហ្នឹងទេព្រលលោវាវាយពលិញអស់ខ្យល់លោវាយពលិញទៅបាតសមុទ្រអស់ណៃសល់តែទឹកស្អាតបរិសុទ្ធដូចកញ្ចក់ចិត្តកំចាត់កិលេសអស់ញោមទៅមើលទឹកសមុទ្រម្ដងទៀតទៅចាត់ព្រះរហ័នពីប្រោះលលោកនឹងទុកដូចជាទូកម្មការងារដែលលោកបដិបត្តិក្នុងសិលសមាធិកំចាត់កិលេសឲ្យប្រក្រាបឲ្យអស់ទៅកុំឲ្យងើបឡើយទៅលេងកំពង់សោមលើកក្រោយទៅពិនិត្យមើលណាអញ្ចឹងមែនទេញោមណា
បាទបរិសុទ្ធណាស់ហើយសួរតែព្រះអរហន្តជីវិតដែលលោករស់នៅលោកសប្បាយទេក្នុងជីវិតដែលរស់នៅថាអត់ទេក្រាន់តែលោករស់នៅរងចាំតែកាលបរិនិព្វានមកដល់លោកធៀបឧបមាដូចជាកម្មករទៅស៊ីឈ្នួលបំរើគេណាស់រាប់ថ្ងៃទន្ទឹងឲ្យតែ30ថ្ងៃមួយខែដល់មកបានលៀបសការៈពីការងារដែលខ្លួនធ្វើយ៉ាងណាមិញព្រះអរហន្តលោករងចាំតែកាលបរិនិព្វានខណ្ឌរលត់ខណ្ឌមកដល់លោកនឹងបានចេញចាកអំពីសង្សារទុក្ខទៅកាន់ព្រះនិព្វានអញ្ចឹងតែព្រះអរហន្តបើយើងចង់រស់គ្រប់តែគ្នាតាមបានខ្ញុំណាតែរាល់លីតាឈឺអស់យេពីពេកអាភ័យហ្នឹងគឺគេឡែអើព្រះអរហន្តលោកអស់គេឡែមានឲ្យភ័យអត់អត់ស្ងៀមស្ងប់គេឡែអស់គេឡែធ្វើឲ្យស្ងប់ញោមញាតិកិនមើលមកសត្វមនុស្សទាំងអស់ទេវតាក៏ទៅពីមនុស្សព្រមមានរូបអត់រូបក៏ទៅពីមនុស្សព្រះអរហន្តក៏ទៅតែពីមនុស្សអើមនុស្សទាំងអស់ណាបងប្អូនឲ្យតម្លៃមនុស្សទេលោកថាចាំឲ្យតម្លៃអីទេវតាណាឲ្យតែមនុស្សធ្វើល្អទៅទៅចាំទៅនិយាយអីឬអស់បង្ខំតែមនុស្សឲ្យធ្វើល្អតែបើមនុស្សធ្វើអាក្រក់ទេតែអស់ជីវិតទៅកណ្ណបាយហើយញោមញាតិលោកថាដែរតែឋានមនុស្សលោកឬឋានកណ្ដាលនេះគេថាឋានមនុស្សលោកពីឋានកណ្ដាលញោមត្រូវយល់បែរយ៉ាងថាកណ្ដាលមានមុនមានក្រោយមានលើមានក្រោមហើយតែកណ្ដាលក្នុងទីនេះសំដៅលើក្រោមទេវតាព្រះឥន្ទ្រព្រំព្រះអរហន្តនៅលើយើងអបាយភូមិនរកប្រែតរិឆាននៅក្រោមយើងអ្នកលើអ្នកក្រោមទៅពីអ្នកកណ្ដាលហ្នឹងឯងអ្នកកណ្ដាលមនុស្សហ្នឹងឯងពូជទៅខាងលើខាងក្រោមពូជពីមនុស្សហ្នឹងឯងហ្នឹងបើច្បាស់មែនចាសំយមញាជ្រាបចាបានពុទ្ធសាសនាលោកឲ្យតម្លៃមនុស្សចឹងបានប្រពន្ធលោកឲ្យយើងលះបង់សេចក្តីអាក្រក់តែយើងធ្វើកាយតិចរិតចៃទុច្ចរិតនោះចិត្តទៅឲ្យយើងទៅក្រោមហើយបើទុបមិនជ្រះទេទៅឯងកំឡុងកម្មហើយយើងធ្វើល្អទៅខាងលើមានប៉ុណ្ណាហើយប្រពន្ធតែមានណាប្រកែកជាមនុស្សនៅលើដីមានតែមនុស្សដែលប្រកែកជាទេវតាអិនប្រព្រំអីទាំងអស់បើញោមញាតអត់ដឹងទេតាមបានទេហើយដូចណាស់អញ្ញាអត់ក្បាលមកឃើញអីថាម៉ែវាអញ្ចឹងឈុំអញ្ចឹងណាស់ឲ្យដឹងថាម៉ែអញគឺដើរទេមិនគោមិនក្របីនឹងម៉ែអញទេអរិសាច់ច្បាស់យើងមកថាមកពលទៅពីមនុស្សឡើងពពុតលោកប្រាប់ច្បាស់លាស់ណាគ្មានអីសង្ស័យទេអបអញ្ចឹងខ្ញុំអស់នេះចង់ទៅលើទៅក្រោមមើសួរមកចង់ទៅលើទៅក្រោមណែណែមិនទាំងឆ្លើយទៀតផងអើចង់ទៅលើបើទៅសន្តិសមាធិបញ្ញាទៅចង់ទៅក្រោមធ្វើទៅកាយទិញចរិតវិច័យទិញទៅឯងឯងសម្រាប់ជោគវាសនាខ្លួនឯងអត់មានណាមកសម្រាប់ទេពុទ្ធសាសនាចង់ទៅណាទៅធ្វើខ្លួនឯងទៅហ្នឹងសូមឲ្យញោមញាតិជ្រាប
ប៉ុណ្ណឹងហើយម៉ោង 7:05 ហើយនិយាយទៅវាចេះតែវឹកទៅវឹកទៅចេះទៅអត់លឺខិតលឺអីឲ្យឈប់ផងបាទចាំធ្វើទេសនាក្នុងកម្មវិធីបន់គូគម្រប100ថ្ងៃជាបន់តេកណានុពទានដើម្បីឧទ្ទិសកុសលជូនចំពោះដល់បុព្វការីជនមានលោកវណ្ជាជាដើមនិងបុព្វការីជនដទៃរបស់លោកអ្នកម្ចាស់ដើមបន់ក្តីញោមញាតិចូលមកអនុមោទនាដែរសត្វតែមានបុព្វការីជនដូចគ្នាអញ្ចឹងសូមផ្សព្វផ្សាយបងនៅកសលផលបនកើតពីការសម្ដែងធួនិងស្ដាប់ធួនេះជាធម្មទានដើម្បីជួយដល់បុព្វការីជនទាំងឡាយគ្រប់រូបទាំងអស់ដែលលះលោកទៅកាន់លោកខាងមុខមានលោកវណ្ជានឹងជាដើមសូមលោកអ្នកមានគុណទាំងអស់អនុមោទនាទទួលយកកសលផលបនដែលកូនចៅប្រុសស្រីទាំងអស់ញាតិមិត្តជាមនុស្សទាំងអស់ដែលនឹករលឹកដល់លោកគេតបស្នងសងគុណជួយសង្គ្រោះលោកនឹងសូមលោកធ្វើទឹកចិត្តត្រៃអរិយរាយអនុមោទនាបន់នោះអុយលោកទទួលហើយលោកពេញចិត្តនៅបការៈណាមួយក៏សូមឲ្យសម្រេចទៅតាមទឹកចិត្តរបស់លោកអ្នកមានគុណទាំងឡាយនេះចុះបំបីខ្លាយរលាយទៅជាបការៈអ្វីដតីឡើយហើយរឿងដែលសំខាន់ជាងឧទ្ទិសដល់បុព្វការីគឺសូមឧទ្ទិសជូនពរដល់ញោមញាតិពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ដែលត្រង់ត្រាប់ស្ដាប់ប្រទឿទេសនាសូមឲ្យចម្រើនលូតលាស់ដោយបញ្ញាតាមបាននេះញោមណាស្ដាប់ធឿទេសនាកើតបញ្ញាយល់ថាស្អីជាពុទ្ធសាសនាអ្វីដែលមិនមែនពុទ្ធសាសនាហ្នឹងបញ្ញាកើតហើយពញ្ញល់ពាក្យបញ្ញាបន្តិចទៀតបញ្ញាជាភាសាបាលីសំស្ក្រឹតថាប្រាជ្ញាប្រែជាខ្មែរថាសេចក្តីដឹងទូទៅសេចក្តីដឹងទូទៅទូបញ្ញាតែយើងបទជនបានដឹងទូទៅដោយប្រពន្ធតែដឹងថាអ្វីយើងរៀនទេតែបានហើយយើងស្គាល់អ្វីនេះស្គាល់អីអានោះបញ្ញាអ្វីដែលយើងមិនស្គាល់អានោះមិនមែនបញ្ញាទេត្រូវឲ្យស្គាល់ពាក្យថាបញ្ញាទៀតតែបានទេចូលត្រូវសន្សំបញ្ញាទេសនាថ្ងៃនេះមកបន់នេះគឺធ្វើឲ្យមានបញ្ញាត្រឹមត្រូវយល់ត្រូវទៅតាមមេគានៃពុទ្ធសាសនានឹងឲ្យញោមញាតិយកទៅបដិបត្តិដើម្បីរំដោះខ្លួនចេញពីទុក្ខបានទៅតាមពុទ្ធសាសនាដែលជាពាក្យទូន្មានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃទេវតានិងមនុស្សទាំងអស់នោះសូមឲ្យមានប៉ុណ្ណឹងឯងដើម្បីយកមកតុបតែងរចនាធ្វើដំណើរខ្លួនឯងជោគកសាងជោគវាសនាខ្លួនយើងដោយខ្លួនយើងបងចាំធ្វើទេសនាដែលសម្ដែងក្នុងឱកាសនេះក៏សន្មត